បាទនៅក្នុងរាត្រីនេះវាគ្មិនរបស់យើងគឺលោកមួនអរិទ្ធសកម្មជនសហគមន៍ខ្មែរក្រុងក្រុងឡងបេជនឹងលោកផនផាណាសកម្មជនបកសុគ្រូជាតិបាទលោកទាំងពីររូបនឹងចូលរួមពិភាក្សាទៅលើប្រធានបទស្ដីអំពីវប្បធម៌នៃការយាយីផ្នែកនយោបាយនៅកម្ពុជាប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរនៅក្នុងប្រអប់ comment ខាងក្រោមនៃកម្មវិធីផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearoffavorkh បាទនៅពេលនេះយើងបានភ្ជាប់លោកផនផាណានិងលោកមួងណារ៉េតហើយបាទសូមជម្រាបសួរបងអូនផនផាណាហើយជម្រាបសួរលោកមួងណារ៉េតពីចម្ងាយបាទបាទសូមជម្រាបសួរបាទបាទសូមជម្រាបសួរអ្នកទាំងពីរហើយបងអូនផនផាណាសូមស្វាគមន៍ដែលបានមកកាន់ទឹកដីសហរដ្ឋអាមេរិកបាទបាទអរគុណបងបាទបាទបាទយើងសូមអបអរសាទរចំពោះសុវត្ថិភាពរបស់បងអូនដែលធ្វើដំណើរបានដោយសុវត្ថិភាពបាទមកដល់ទឹកដីដែលលែងត្រូវភ័យខ្លាចទឹកដីដែលមានសេរីភាពវិញហើយបាទបងអូននឹងស្រាប់ហើយថាពាក់ព័ន្ធទៅនឹងការយាយីនេះគឺថាប្រទេសខ្មែរវាសឹងខ្លាយទៅជាវប្បធម៌ទៅហើយវាខ្លាយទៅជាទម្លាប់ទៅហើយអំពីនយោបាយដែលលោកហ៊ុនសែននិងក្រុមមន្ត្រីរបស់គាត់កំពុងតែធ្វើនៅក្នុងប្រទេសកម្ពុជាសប្តាហ៍នេះហើយករណីនេះវាកើតមានគ្រប់ទម្រង់ទាំងអស់មានទាំងការយាយីដោយផ្ទាល់ដោយប្រយោលការយាយីដោយផ្ទាល់គឺកើតមានទៅលើអ្នកក្នុងស្រុកដែលហ៊ានចេញមុខប្រឆាំងនឹងការដឹកនាំរបស់រដ្ឋាភិបាលសប្តាហ៍នេះដូចជាការចាប់ចងការចាប់ប្រកាន់អីជាដើមចំណែកការយាយីដោយប្រយោលគឺតែងតែមានសម្រាប់អ្នករស់នៅក្រៅស្រុកដោយការចាប់សាច់ញាតិរបស់អ្នករិះគន់ទាំងអស់នោះដាក់គុកដើម្បីគំរាមពួកគេឲ្យបិឈប់ការរិះគន់ហើយគំរាមឲ្យពួកគេនឹងចុះចូលជាមួយខ្លួនគណៈអង្គើបែបនេះវាមានកើតមានឡើងទៅលើសកម្មជនប្រឆាំងរួចតើហើយក្នុងរយៈពេលចុងក្រោយថ្មីៗនេះជាក់ស្ដែងគឺករណីលោកហៃវ៉ាណានិងលោកសុនដារ៉ាជាដើមដោយឡែកសកម្មជននយោបាយនិងសកម្មជនបរិស្ថានដែលភៀសខ្លួនទៅរស់នៅប្រទេសជិតខាងដូចជាប្រទេសថៃហ្វីលីពីនអីជាដើមនោះក៏មិនប្រកាសថាមានសុវត្ថិភាពដែរចំពោះការយាយីរបស់គណៈបកប្រជាជនកម្ពុជាទៅលើសកម្មជនដែលកំពុងភៀសខ្លួនទាំងអស់នោះលោកផនផាណាខ្ញុំចង់សួរលោកមុនគេលោកក៏ជាអ្នកដែលរងនឹងការយាយីម្នាក់ពីអំណាចនយោបាយរបស់រដ្ឋាភិបាលកម្ពុជាដែរក្នុងនោះលោកហ៊ុនសែនក៏បានបញ្ជាឲ្យមានការចាប់ខ្លួនលោកឲ្យបានស្លាប់ឬរស់ក៏ដោយត្រូវចាប់ឲ្យបានគឺអាចនិយាយបានថាបើស្លាប់គឺយកឲ្យដល់ដៃលោកហ៊ុនសែនបើរស់ក៏ត្រូវយកឲ្យដល់ដៃលោកហ៊ុនសែនដែរតើលោកអាចលាតត្រដាងពីបទពិសោធន៍ផ្ទាល់ខ្លួនរបស់លោកបានទេចំពោះការកម្រិតកំហែងពីការយាយីរបស់រដ្ឋាភិបាលលោកហ៊ុនសែនមុននឹងអាចលោកមានសុវត្ថិភាពឈានជើងចូលមកដល់ទឹកដីសហរដ្ឋអាមេរិកនៅពេលនេះបាទសូមជួយជាបឋមគណៈសូមថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គហើយប្រិយមិត្ត The Cambodia Daily ទាំងអស់ដែលកំពុងទស្សនាតាមការផ្សាយផ្ទាល់តាមរយៈបណ្ដាញសង្គម Facebook និងតាមបណ្ដាញសង្គម YouTube ហើយសូមជម្រាបសួរបងមុងណារ៉េតនិងសូមអរគុណដល់ The Cambodia Daily ដែលផ្ដល់ឱកាសឲ្យខ្ញុំបានចូលរួមក្នុងកម្មវិធី Talk Show នេះជាក់ស្ដែងគឺសម្រាប់ប្រុសខ្ញុំផ្ទាល់មិនមែនទើបតែស្ថានភាពចុងក្រោយដែលលោកហ៊ុនសែនតាមគម្រាមសម្លាប់និងចាប់មកថាស្លាប់ឬរស់នេះទេគឺខ្ញុំត្រូវរងការយាយីច្រើនទើបខ្ញុំមានការភៀសខ្លួនមកប្រទេសថៃហើយនឹងសុំសិទ្ធិជ្រកកោនផ្នែកនយោបាយនៅប្រទេសថៃមុននឹងនិយាយពីការយាយីនៅប្រទេសថៃនេះខ្ញុំសូមនិយាយពីដំណើររឿងនៃការយាយីខ្ញុំមុនខ្ញុំចាក់ចេញមកប្រទេសថៃតាមការពិតគឺខ្ញុំដំបូងឡើយប្រិមិត្តមួយចំនួនក៏បានស្គាល់ហើយThe Cambodia Daily បងមុងណារ៉េតអីក៏បានស្គាល់ខ្ញុំច្បាស់ដែរគឺខ្ញុំគឺជាសកម្មជននយោបាយម្នាក់នៅក្នុងប្រទេសកូរ៉េខាងត្បូងហើយតែងតែចូលរួមដឹកនាំបដកម្មអីច្រើនក្រោយមកក្រោយពីវិបត្តិ COVID យើងក៏ស្ងប់ស្ងាត់យើងធ្វើការងារបែបអនឡាញហើយក៏មិនសូវមានចរន្តនៃ Populi មុនដែរយើងនៅក្នុងស្រុកក៏មានចរន្តគណៈបកភ្លើងទៀនខ្ញុំក៏ចូលមកស្រុកវិញនៅឃើញថារបបលោកហ៊ុនសែននឹងភ្ញាក់ខ្លួនហើយពីព្រោះយើងឃើញថារងក្រោយពីរំលាយគណៈបកសង្គ្រោះជាតិគឺរងទណ្ឌកម្មជាច្រើនពីសហគមន៍អន្តរជាតិហើយក៏ដូចជាដាក់ទណ្ឌកម្មទៅលើក្រុមគ្រួសារឬក៏មន្ត្រីធំៗរបស់គណៈបកប្រជាជនដែរអញ្ចឹងខ្ញុំគិតថា
លំមមដែលរបបនឹងដឹងខ្លួនឯងបានខ្ញុំចូលមកក្នុងស្រុកវិញហើយខ្ញុំគិតថាប្រហែលជាគេបើកលំហប្រជាធិបតេយ្យឲ្យខ្លះហើយអញ្ចឹងបានខ្ញុំមកចូលរួមជីវភាពនយោបាយជាមួយនឹងគណៈបកភ្លឹងទៀនហើយខ្ញុំបានចូលរួមសកម្មភាពឃោសនារកសម្លេងឆ្នោតឲ្យគណៈបកភ្លឹងទៀនក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កន្លងទៅហ្នឹងក្រោយមកក៏មានលោកអៀចនាក៏គាត់ចូលទៅក្នុងកម្មប្រទេសខ្មែរដែរហើយក៏មានករណីចាប់ខ្លួនលោកអៀចនាហើយក្នុងដីកាចាប់ខ្លួននោះក្នុងលីសហ្នឹងគឺមានឈ្មោះខ្ញុំហើយដោយសំណាងខ្ញុំត្រូវបានមេធាវីផ្ដល់ដំណឹងឲ្យមុនថាឲ្យខ្ញុំគេចខ្លួនទើបខ្ញុំភៀសខ្លួនមកប្រទេសថៃតាមច្រករបៀងហើយមកដល់ប្រទេសថៃខ្ញុំរងការយាយីទៀតដោយសារតែមានការអូសទាញខ្ញុំគឺរដ្ឋមន្ត្រីក្រសួងកាងារលោកហេងសួរព្យាយាមតាក់ទងខ្ញុំគ្រប់រូបភាពតាមពីមុនក៏តាក់ទងដោយផ្ទាល់តែខ្ញុំមិនឆ្លើយតបក៏តាក់ទងតាមសកម្មជនដែលអតីតគាត់ជាអ្នកនយោបាយប្រឆាំងដែរគាត់ចោះចូលហើយមានតំណងហ្នឹងគាត់ថាឲ្យខ្ញុំហ្នឹងទៅចូលរួមជាមួយគណៈបកជាជនទៅគេជួយធ្វើទៅបុកម្នេញអញ្ចឹងហើយហើយគេហ៊ានទាំងនិយាយថាយើងចង់បានអីក៏បានខ្ញុំមិនដឹងថាតើស្អីខ្លះទេហ្នឹងហើយខ្ញុំបដិសេធខ្ញុំបដិសេធថាទោះបីជាខ្ញុំស្លាប់ក៏ខ្ញុំមិនចូលជាមួយនឹងគណៈបកជាជនដែរតើអ្នកចូលគណៈបព្វជិជនជាមួយគណៈបព្វជិជនគឺស្មើនឹងខ្ញុំចូលរួមផ្លាញជាតិនឹងដឹងហើយក្រោមការដឹកនាំរបស់លោកអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនមកដល់លោកហ៊ុនម៉ាណែតនេះទៀតយើងឃើញថា40ឆ្នាំហើយយើងឃើញថាការអភិវឌ្ឍវាមានតិចតួចប៉ុន្តែនៅក្រោមរូបភាពបំណុលតែអ្វីដែលបាត់បង់នឹងគឺច្រើនមែនទែនជាពិសេសគឺយើងដឹងថាក្រោយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារគឺកម្ពុជាយើងគឺដើរតាមកលលទ្ធិប្រជាធិបតេយ្យសេរីពហុបកប៉ុន្តែលោកហ៊ុនសែនមិនបានអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសទេមានតែកើនមានតែសម្រាប់ចាប់ចងអ្នកប្រជាធិបតេយ្យកាន់តែខ្លាំងអញ្ចឹងហើយគឺខ្ញុំមិនអាចទៅសុំកលុំទៅចុះចូលអីជាមួយនឹងអ្នកដែលបំផ្លាញខ្មែរគឺទោះបីជាស្លាប់ក៏ខ្ញុំមិនចូលដែរអញ្ចឹងលោកហេងសួរក៏បានតាមផ្ញើទៅបុគ្គលរូបនោះថាគេបានស្គាល់ផ្ទះរបស់ខ្ញុំថាបើសិនជាខ្ញុំមិនចោះចូលគេទេគេនឹងទៅលេងផ្ទះរបស់ខ្ញុំបងតាំងសាដាជួយសូរូបភាពដែលប្រពន្ធខ្ញុំគាត់គ្រោះថ្នាក់ចរាចរណ៍បាទបាទជប់អញ្ចឹងក្រោយមកมันបានប្រមាណផងប្រពន្ធខ្ញុំក៏ជួបអបរិវហេតុគឺគ្រោះថ្នាក់ចរាចរណ៍ដែលมันគួរឲ្យកើតសោះពីព្រោះប្រពន្ធខ្ញុំគាត់មិនអ្នកបើកឡានលឿននេះទេគឺគាត់បើកយឺតហើយចៃដន្យហើយគាត់កំពុងទៅរកមើលអីវ៉ាន់ហើយគាត់ទៅតែសម្រាប់កូនបាន2ខែហ្នឹងហើយអញ្ចឹងមានរថយន្តអូសលំអមួយមកគៀប្រពន្ធខ្ញុំតែសំណាងដែលគាត់បើកយឺតហើយការគៀនោះយើងឃើញថាវាជាការប៉ុនប៉ងធ្វើឃាតមកលើប្រពន្ធខ្ញុំអញ្ចឹងបានខ្ញុំក៏ឲ្យប្រពន្ធខ្ញុំគាត់ភៀសខ្លួនមកប្រទេសថៃដោយសារគាត់មានភាពភ័យខ្លាចអីផងអញ្ចឹងហើយគាត់ក៏ភៀសខ្លួនមកប្រទេសថៃតែមិនយូរប៉ុន្មានខ្ញុំត្រូវបានជន់មិនស្គាល់មុខមកវាយខ្ញុំដល់កន្លែងដោយសារតែខ្ញុំបានមានសមាគមមួយដែលខ្ញុំរស់នៅទីនោះហើយខ្ញុំក៏ជាគ្រូបង្រៀនក្មេងៗកូនពលករនៅទីនោះដែរហើយខ្ញុំបានក្នុងការដែលរស់នៅប្រទេសថៃហ្នឹងគឺខ្ញុំមិននៅស្ងៀមទេគឺខ្ញុំបើកសាលាបង្រៀនក្មេងៗខ្ញុំចុះជួបពលករចុះពន្យល់គាត់ពីសិទ្ធិរបស់ពួកគាត់ថាត្រូវធ្វើម៉េចការរងទុក្ខរបស់គាត់រហូតដល់ភៀសខ្លួនមកដល់ប្រទេសថៃនេះគឺដោយសារអីគឺខ្ញុំធ្វើកិច្ចការងារពីខ្លួនចាំច្រើនអញ្ចឹងហើយបានលោកហ៊ុនសែនបញ្ជាឲ្យបាតដៃទី3មកវាយប៉ុនប៉ងចាប់ខ្ញុំទៅខ្មែរវិញហើយត្រូវខ្ញុំរត់គេចចូលផ្ទះពលករហើយពេលហ្នឹងគឺខ្ញុំបានចូលទៅដល់បន្ទប់មួយនៃផ្ទះពលករនៅទីនោះពួកគេនៅតាមរត់ទៅគឺទ្វារប៉ុនប៉ងនិងទម្លុះទ្វារចូលទៅចាប់ខ្ញុំទៀតប៉ុន្តែបានពលករគាត់
បងបងស្រីស្រីគាត់នៅទីនោះគាត់អត់ទៅធ្វើការគាត់ស្រែកឆោឡោទៅបានពួកគេឡើងឡានទៅគេទៅទៅវិញទៅបាត់ទៅហើយខ្ញុំបានឆែកមើលកាមេរ៉ាសុវត្ថិភាពមិនមែនឡានមួយគ្រឿងទេឡាន3គ្រឿងមកមានឡានពណ៌ខ្មៅស្គកខាងក្រៅមួយទៀតខ្ញុំតាមខ្ញុំសន្និដ្ឋានថាកាលណាគេវាយខ្ញុំឲ្យដួលឬខ្ញុំប្រាប់ថាទ្រុបទ្រោមគេនឹងចាប់ខ្ញុំដាក់ឡាននេះទៅជូនកម្មជាវិញនឹងហើយគឺជាករណីចោហោហែមកក្រោយមកខ្ញុំបានលាក់ខ្លួនមួយរយៈក្រោយពីស្ថានភាពស្ងប់ស្ងាត់ខ្ញុំក៏ទៅកន្លែងដើមវិញដោយសារតែក្មេងៗនៅទីនោះខ្ញុំបានប្រមូលហើយអត់មានអ្នកបង្រៀនខ្ញុំអត់ក្មេងៗខ្ញុំទៅបង្រៀនកន្លែងដើមវិញក៏មិនបានប្រមាណផងក៏មានករណីចាប់ខ្លួនខ្ញុំទាំងក្រុមគ្រួសារទាំងកូនតូចរបស់ខ្ញុំអាយុទៅតែមួយអាយុ1ខួបហើយមួយទៀតអាយុ3ខួបគឺគេចាប់ដាក់គុកទាំងគ្រួសារតែម្ដងហើយនៅក្នុងគុកនោះខ្ញុំនឹងរៀបរាប់បន្ថែមទៀតថាតើការធ្វើករណកម្មផ្លូវចិត្តយើងនឹងយ៉ាងណាខ្លះខ្ញុំនឹងរៀបរាប់ប្រាប់លោកតាមសាដាគេចាប់ដាក់គុកទាំងគ្រួសារតែម្ដងនៅស្រុកថៃហ្នឹងចាប់ដាក់គុកទាំងគ្រួសារតែម្ដងហើយបានខែដែរបងផាណាខ្ញុំប្រពន្ធនិងភរិយានិងកូនតូចរបស់ខ្ញុំប្រពន្ធនិងកូនតូចរបស់ខ្ញុំគឺគាត់ជាប់3ខែហើយខ្ញុំជាប់5ខែហើយនៅក្នុងគុកហ្នឹងគឺគេធ្វើទរណកម្មផ្លូវចិត្តទៅលើគ្រួសារខ្ញុំខ្លាំងមែនទែនមិនដឹងថាជាការសហការគ្នាឬក៏ជាទម្លាប់របស់មេមន្ត្រីពន្ធនាគារខាងស្ត្រីឬក៏យ៉ាងណាទេប៉ុន្តែខ្ញុំជឿថាជាការត្រៀមទុកឬក៏ជាការប៉ុនប៉ងធ្វើទរណកម្មផ្លូវចិត្តមកលើគ្រួសារខ្ញុំហើយនិងគ្រួសារលោកគុំរយ៉ាឯងពីព្រោះប្រពន្ធនិងកូនតូចរបស់ខ្ញុំគេយកទៅដាក់បន្ទប់មួយដែលកង្វះអនាម័យហើយនិងប្រព័ន្ធទឹកអីគឺក្រិចហើយធម្មតាក្មេងតូចគាត់ទៅកាបោទឹកដោះគោហើយមកសៅទឹកដោះគោអីទៀតសៅគឺគេហាមមិនអោយយកចូលតាល់តែមានប្រពន្ធខ្ញុំតវ៉ាគាត់ស្រែកដុល្លារខ្លាំងបានគេអោយយកសៅដោះគោចូលយកបានហើយក៏ឆុងទឹកហ្នឹងគឺទឹកក្រិចគឺទឹកបាត់មកគឺក្រិចហើយក៏កតម្រាំទៅបានឆុងគាត់ទុករយៈពេល4 5ម៉ោងបានឆុងទឹកដោះគោឲ្យកូនហ្នឹងប៉ុន្តែមេរោគវានៅក្នុងហ្នឹងដែរកូនរបស់ខ្ញុំត្រូវរៀកអសន្នរោគនៅក្នុងគុកនៅក្នុងគុកកន្លែងបន្តរបស់ហ្នឹងហើយប្រពន្ធខ្ញុំសុំថ្នាំសុំអីគេក៏គេមិនអោយដែរហើយសុំខោទឹកនោមខ្ញុំសុំអីគេមិនអោយទៀតគឺប្រពន្ធខ្ញុំគឺគាត់មិនដឹងធ្វើអីដោះស្រាយមិនចេញគឺទុកឲ្យកូនវាអាចវានោមពេញនឹងកូនយំពេញនឹងទាំងអស់ហើយខ្ញុំដំបូងឡើយគឺខ្ញុំគេដាក់នៅបាងកកដាក់នៅសុនភូបន្ទាប់មកក៏គេបានមួយថ្ងៃគេបញ្ជូនទៅនឹងដែរខ្ញុំព្យាយាមតំណងប្រពន្ធខ្ញុំគឺគេប្លុកឲ្យតំណងឲ្យបានទាំងអស់តែគាត់ជួនបានស្ត្រីម្នាក់គាត់ជាពលករគាត់ជាប់នៅទីនោះដែរគាត់ត្រូវគេបញ្ជូនចេញទៅខ្វែតែគាត់ត្រូវដើរកាត់បន្ទប់ឃុំឃាំងរបស់ខ្ញុំណាបាទហើយសូមសរសើរគាត់បេះដូងគាត់ជាខ្មែរគាត់មិនដឹងថាខ្ញុំនៅបន្ទប់មួយណាគាត់ដើរស្រែកហ្មងគណៈដែលគេកំពុងគ្រៀកគាត់រៀបចំបែបបត់ទៅខ្មែរវិញហ្នឹងគាត់សួរបងណាមានប្រពន្ធនៅអាគារនោះអត់ប្រពន្ធបងឯងគឺវេទនាខ្លាំងណាស់កូនកូនអីគឺវេទនាខ្លាំងណាស់ចឹងឃើញថាខ្ញុំហើយខ្ញុំសួរភិនភាកហ្នឹងហើយថាមានកូនប្រុសពីរនាក់ឯងចឹងថាអូហ្នឹង 100% ហើយមន្ត្រីអ្នកគ្រប់គ្រងនៅខាងខ្ញុំឯងចេះថាកន្លែងដែលប្រពន្ធខ្ញុំនៅគឺល្អជាងកន្លែងខ្ញុំមកដំបូងខ្ញុំដេកលក់ខ្ញុំចូលទៅក្នុងពន្ធនាគារហ្នឹងគឺខ្ញុំដេកលក់ដោយសារតែគេកុហកយើងណាបាទចេះថាអូកន្លែងនេះ better than here អញ្ចឹងទៅអស់ជាងកន្លែងនេះអញ្ចឹងទៅយើងថាអូបើកន្លែងខ្ញុំនៅវាអីទៅយើងអាចកំមងមហូបកំមងអីបានដោយសារតែពួកយាមហ្នឹងគេលក់ហ្នឹងហើយតែមានដឹងថាគឺពិបាកកន្លែងពិបាកជាងកន្លែងខ្ញុំនៅស្ទើរតែ100ដងគឺសំបីតែស្ត្រីគាត់ខ្វះសំឡីអនាម័យហ្នឹងក៏
គេមិនផ្ដល់ឲ្យទៀតគឺគេធ្វើទារុណកម្មសរុបនៃការជាប់គុកនោះប្រហែលខែបងអូនផាណាខាងប្រពន្ធខ្ញុំតម្រាំតែយើងទៀមទាអង្គការសិទ្ធិមនុស្សអីគេទៀមទាខ្លាំងគាត់ជាប់3ខែបង3ខែវ៉ាវ3ខែវិតតែមែនតើហើយខ្ញុំនិយាយតរឿងក្រោយពីមានស្ត្រីខ្មែរម្នាក់គាត់ស្រ័យឆោឡៅហ្នឹងពួកយើងក៏ចាប់ផ្ដើមខ្ញុំជាមួយលោកកុងរាជាក៏ចាប់ផ្ដើមរំធត់ចិត្តថាមិនគួរណាយើងនឹកឃើញថាប្រទេសថៃគេមានមនុស្សចេតនាអីជាមួយក្មេងជាមួយមនុស្សស្រីដែរអញ្ចឹងណាបាទនឹកស្មានថាអ្វីគឺផ្ទុយស្លាប់ទាំងអស់គឺពួកខ្ញុំចាប់ផ្ដើមស្រែកឡោឡាឡោឡាពេញនឹងទាំងអស់រហូតដល់មានជំនួយការរបស់ប៉ូលីសដែលជាខ្មែរម្នាក់ចូលទៅក្នុងគុករវៃខ្ញុំទៀតហើយពេលនោះពួកខ្ញុំបានគម្រាមពួកគេថាបើសិនជាមិនដោះស្រាយបញ្ហាឲ្យប្រពន្ធកូនខ្ញុំទេគឺពួកខ្ញុំនឹងធ្វើកោតកម្មអត់អាហារនៅក្នុងគុកហ្នឹងហើយហ្នឹងហើយអញ្ចឹងមន្ត្រីពេលហ្នឹងគឺគេក៏សម្រួលឲ្យពួកយើងបានដោះស្រាយបញ្ហាបានមួយចំនួនហើយក៏ឲ្យពួកខ្ញុំហ្នឹងប្រើទូរស័ព្ទបាននិយាយទៅគឺអ្នកជាប់ទាំងអស់អ្នកដែលពលករឬក៏សាស្ត្រផ្សេងផ្សេងដែលជាប់ទាំងអស់គឺប្រើទូរស័ព្ទបានទាំងអស់តែខ្ញុំហើយនឹងលោកគុំរយាទេគឺគេមិនអោយប្រើទូរស័ព្ទទោះបីជាអោយលុយគេប្រហែលគេមិនអោយប្រើដែរប៉ុន្តែក្រោយពីបងដឹងហើយដោយសារតែយើងការចាប់នោះវាមិនមែនជាការចាប់ចៃដន្យដូចជាការស្វែងរកយើងធ្វើការខុសច្បាប់ជារឿងនយោបាយហើយគេគិតថាយើងបានទូរស័ព្ទទៅក្រៅហ្នឹងអាចនឹងផ្ដល់ព័ត៌មានដល់មកឋានខាងក្រៅឬក៏ដល់សារព័ត៌មានឬក៏ក្រុមការងារអីឲ្យគេដឹងថាទង្វើប្រៃផ្សាយនៅក្នុងហ្នឹងវាយ៉ាងមិនខ្លះអញ្ចឹងណាបាទប៉ុន្តែក្រោយពីពួកខ្ញុំពាក្យការមិនហូបអីនៅក្នុងគុកហើយនឹងយើងតវ៉ាអីលោឡាអីខ្លាំងទើបគេឲ្យខ្ញុំបានប្រើទូរស័ព្ទហើយខ្ញុំបានតាក់ទងមកត្រាក់ដឹកនាំរបស់ខ្ញុំបងស្រីទឹកកំហ៊ុនដើម្បីអន្តរាគមន៍ពេលនោះគឺមេ immigration ធំគេមកជួបយើងតែម្ដងដើម្បីសម្រួលកិច្ចការងារហើយនឹងគេអាចផ្ដល់យើងចង់បានអីដូចជាខោទឹកនោមដូចជាទឹកដោះគោដូចអ្វីដែលពីខាងក្រៅមកដែលចង់បានរបស់ប្រើប្រាស់ចាំបាច់ហ្នឹងគឺគេបើកឲ្យយើងវិញហើយតម្រាំតាបានហ្នឹងបងប្រពន្ធឯកូនខ្ញុំគាត់ជាប់ចូល20ថ្ងៃអញ្ចឹងមានន័យថា20ថ្ងៃមុនហ្នឹងមកដល់រយៈពេល20ថ្ងៃគឺគាត់លំបាកវេទនាឆ្អែតហើយហ្នឹងហើយហើយពួកយើងធ្វើការតស៊ូមតិនៅក្នុងហ្នឹងខ្លាំងទើបគេដោះស្រាយបញ្ហាឲ្យហើយមិនមែនដោះស្រាយរលូនអញ្ចឹងរហូតទេក្រោយមកក៏យើងចង់ទៅសេសបុតអីឆ្លងឆ្លើយគ្នាអីគេនៅតែព្យាយាមធ្វើវិធានសាព្យាយាមប្លុកសបុតរបស់យើងអត់ឲ្យដល់គ្នាអញ្ចឹងទៅគេឲ្យដឹងអាកន្លែងណាដែលទង្វើអាក្រក់របស់មន្ត្រីនៅទីហ្នឹងឲ្យយើងដឹងអីចឹងដោយសារតែខាងខ្ញុំប្រុសប្រុសហើយប្រពន្ធគាត់អត់សូវយល់ពីរបៀបតបាយទេតែយើងខាងប្រុសប្រុសដោយលោកគុំរាជាអីគឺគាត់មានបទពិសោធន៍ច្រើនក្នុងការតវ៉ាក្នុងការតស៊ូមតិអីចឹងណាអញ្ចឹងឲ្យគេខ្លាចពួកយើងហើយក៏គេប្លុកសបុតនៅតែរដ្ឋបတ်ហ្នឹងប៉ុន្តែក្រោយមកក៏មានអង្គការ IOM អីចឹងទៅគេជួយសម្រួលបងប្រពន្ធកូនពួកខ្ញុំបានធូរស្រាលវិញហើយពាក់ព័ន្ធនឹងចាប់ក្មេងនឹងម្ដាយនេះចាក់ស្ដែងមន្ត្រីពួកពលិនតៅអ្វីហ្នឹងធ្លាប់ចាប់ជនភៀសខ្លួនយើងប៉ះអ្នកក្រមអាយុ18គឺគេដោះលែងវិញគេអត់ចាប់ទៅដាក់គុកចឹងទេប៉ុន្តែវាតែករណីប្រពន្ធនឹងកូនខ្ញុំនឹងលោកគង្គរាជាគឺគេចាប់គឺជាការសហការគ្នារវាងអញ្ញាធរខ្មែរនិងអញ្ញាធរថៃហើយថ្នាក់ដឹកនាំខ្ញុំហើយគាត់បានធ្វើកិច្ចការងារគាត់ទទួលបានរោហ្វាន់រោជំនួយដើម្បីមកបែលអោពួកគាត់ហើយគឺគេអត់ឲ្យចេញក្រៅទៀតអានេះយើងនិយាយថាពួកគេចោទយើងទៅលើថាផុតតតកាអីចឹងចាស់ចាស់យើងមានអ្នកធានាយើងមានលុយគ្រប់គ្រាន់ឯកសារអ្វីៗយើងមានគ្រប់គ្រាន់អស់ហើយហេតុអីបានគេមិនដោះលែងយើងគេមិនឲ្យយើងនៅក្រៅឃុំតើតែមានអង្គការជាច្រើនគេគិតពីកុមារ
គេតស៊ូមតិខ្លាំងគេរគុណរដ្ឋាភិបាលខ្លាំងទៅប្រពន្ធនិងកូនខ្ញុំនិងប្រពន្ធកូនរគងរយាគេឃុំរយៈពេល3ខែបានដោះលែងប៉ុន្តែខ្ញុំគេអត់ដោះលែងទេហ្នឹងហើយហើយអញ្ចឹងហើយខ្ញុំត្រូវជាប់នៅនឹងបន្តទៀតគឺខ្ញុំជាប់រហូតដល់5ខែហើយពេលដែលខ្ញុំក្រោយពីការតវ៉ាដូចគ្នាមានអង្គការអន្តរជាតិអង្គការសិទ្ធិមនុស្សដែលគេស្ម័គ្រចិត្តមកតវ៉ារឿងទាមទារឲ្យដោះលែងខ្ញុំហ្នឹងច្រើនទើបមានការដោះលែងខ្ញុំនៅលោកគង់រាជាហ្នឹងហើយខ្ញុំចេញក្រៅឃុំបានរយៈពេលត្រឹម2ខែត្រូវលោកហ៊ុនសែនគម្រាមសម្លាប់និងចាប់មិនថាស្លាប់ឬរស់ហ្នឹងធ្វើម៉េចឲ្យបាននឹងឯងហើយសំណួរសួរថាតើព្រះអង្គការគម្រាមបំភ័យឲ្យយើងនឹងភ័យបាក់ស្បាតឬក៏យ៉ាងណាបើគេចង់ចាប់ចាប់បានហើយខ្ញុំឃើញមតិហ្នឹងច្រើននៅក្នុងតាមបណ្ដាញសង្គមណាថាគេចង់ចាប់ចាប់បានហើយថាតើគេមកចាប់មែនអត់ពិតមែនបងតាំងសាដាដែលខ្ញុំផ្ញើរូបទៅក្រោយពីខ្ញុំឮសំឡេងនេះពេលព្រឹកគឺខ្ញុំបានតាក់ទងទៅថ្នាក់ដឹកនាំខ្ញុំឲ្យគាត់អន្តរាគមន៍ក៏មានអង្គការយកខ្ញុំចេញអង្គការសិទ្ធិមនុស្សគេមកយកខ្ញុំចេញទៅភ្លាមភ្លាមក្រោយនឹង2ម៉ោងដល់2ម៉ោងប្រហែលជា1ម៉ោងអីហ្នឹងគឺស្រាប់តែអ្នកដែលលួចដល់ព័ត៌មានឲ្យយើងហ្នឹងគឺខ្ញុំមិនស្គាល់តក្កសញ្ញាទេប៉ុន្តែអាចនឹងមនុស្សដែលចិត្តស្និទ្ធនឹងលោកហ៊ុនសែនឯងបានទទួលបានព័ត៌មានហ្នឹងណាគេក៏បានផ្ញើរូបភាពនឹងមកខ្ញុំទៀតថាឥឡូវគឺគេទៅដល់កន្លែងខ្លួនឯងនឹងបន្ទប់ខ្លួនឯងមែនខ្ញុំថាបន្ទប់ខ្ញុំហើយក៏គេផ្ញើរូបភាពមួយទៀតកន្លែងដែលខ្ញុំធ្លាប់ធ្វើវីដេអូមួយដែលមាន background អផាតធឺដែលអាគារនៅខាងក្រោយហ្នឹងថាអូនេះមែនអញ្ចឹងជាក់ស្ដែងគឺពួកគេបានទៅចាប់ខ្ញុំទៅដល់នៅដល់បន្ទប់មែនប៉ុន្តែបានខ្ញុំនឹងកិច្ចខ្លួនរួចហើយការដែលកិច្ចខ្លួនហ្នឹងក៏នៅប្រផាត់ពេញទៀតក្រោយពីខ្ញុំកិច្ចខ្លួនខាងអង្គការមួយបានបញ្ជូនខ្ញុំទៅស្នាក់នៅនេះស្ថានភាពមួយពីថ្ងៃទៅផ្លាស់ច្រឡាត់ពីកន្លែងមួយទៅកន្លែងមួយតម្រូវស្ថានទូតមកយកខ្ញុំហ្នឹងរយៈពេលមួយសប្តាហ៍ត្រូវប្រធាន immigration ធំនៅប្រទេសថៃហ្នឹងបានកោះហៅខ្ញុំតាមរយៈមេធាវីគឺឲ្យខ្ញុំហ្នឹងទៅជួបគេជាបន្ទាន់ទៅជួបគេជាបន្ទាន់បើមិនជាខ្ញុំអត់ទៅទេគេនឹងទម្លាក់អាខេសបែលអោនឹងចោលហើយគេនឹងធ្វើប្រតិបត្តិការតាមចាប់ខ្ញុំត្រង់ទ្រីធំតែម្ដងខ្ញុំនៅកន្លែងណាក៏រត់មិនរួចដែរហើយពេលនោះទៀតសោតគឺខ្ញុំនឹងបានសម្រេចចិត្តទៅជាប់គុកវិញហើយព្រោះអីយើងគិតថាបើសិនជាយើងប្រឆាំងគេចង់ចាប់យើងយើងនៅកន្លែងណាក៏គេចាប់បានហើយព្រោះអីនៅទីក្រុងបាងកកគេទំនើបដែរអាប្រព័ន្ធ CCTV គេណាបាទហ្នឹងហើយអញ្ចឹងហើយបានខ្ញុំរៀបចំប្រវត្តិមួយឲ្យប្រពន្ធគាត់រៀបចំឲ្យអីគាត់ប្រពន្ធកូនឲ្យយំបែកគ្នាអញ្ចឹងទៅទៅទៅកាលខ្ញុំចុះដល់ក្រោមខ្ញុំឡើងតោដុបឲ្យទៅអ្នកមីងមួសុខួរគាត់តាក់តងមកថាឋានៈអត់ទៅជួយគេដាច់ខាតទៅតែនៅនឹងសិនទុកឲ្យមីងធ្វើការហើយគាត់ធ្វើការជាមួយពួកអង្គការផ្សេងផ្សេងខ្ញុំក៏អត់ទៅក៏ផុតអសានុវត្តគេយ៉ាងយូរដល់ម៉ោង1តបមកគាត់ផុតមួយម៉ោងក៏បានឯកសារមួយច្បាប់ពីគណៈកម្មការសិទ្ធិមនុស្សនៅប្រទេសថៃគឺគេការពារពីការពារយើងហើយក៏មានការអន្តរាគមន៍ផ្សេងៗពីព្រឹទ្ធសភាអាមេរិកអីគេជួយការពារយើងអីចឹងទៅហ្នឹងហើយហើយស្ថានទូតអាមេរិកក៏គេមកទទួលយើងទៅស្នាក់នៅកន្លែងរបស់គេហើយខ្ញុំក៏លះខ្លួនក្រោមការគ្រប់គ្រងរបស់ស្ថានទូតអាមេរិករហូតដល់ថ្ងៃដែលចាក់ចេញមកសហរដ្ឋអាមេរិកនេះបាទអរគុណច្រើនបងផាន់ណាហើយពេលដែលជួបមុខកូនឡើងវិញហ្នឹងថាតើយ៉ាងមិនដែរដូចថាស្ថានភាពបងជាមួយនឹងកូនថាតើពេលនោះមានសភាពបែបណាដែរទៅបាទពេលដែលជួបដំបងពេលពួកខ្ញុំជាប់ពន្ធនាគារនៅប្រទេសថៃហ្នឹងពេលដែលមេធាវីមកសួរសុខទុក្ខដំបងគេថាយើងនៅដាច់បន្ទប់ដាច់ដលៃពីគេបាទ
ហើយក្រោយមកដូចជាពេលហ្នឹងពេលដូចជាតាក់គ្រប់ក្រងគាត់ចិត្តល្អដែរគាត់ក៏សម្រួលឲ្យយើងបានជួបមុខគ្នាខ្ញុំគាត់ឃើញប្រពន្ធនិងកូនហើយប្រពន្ធកូនប្រពន្ធហើយខ្ញុំនឹងឃើញខ្ញុំគាត់ព្រុតមកអោបខ្ញុំហើយគាត់យំសំណោះសំណោកបាត់និយាយទៅគឺក្នុងទស្សនវិជ្ជាហ្នឹងគឺពិបាកថ្លៃគឺទុកសោករបស់គាត់ធម្មតាក្មេងតូចជាម្ដាយនៅខាងក្រៅសំបីសំមោចវាលើមិនបានផងបែរជាទៅជាប់គេធ្វើទរណកម្មបែបហ្នឹងគឺគាត់មិនអាចទទួលចូលបានគាត់ឈឺចាប់ប៉ុន្តែគាត់នៅតែមានពាក្យមួយថាដើម្បីជាតិដើម្បីជាតិគឺត្រូវតែតស៊ូទៅមុខទៀតពួកអីយើងដឹងហើយកាលណាយើងទៅសុំទោសគេទៅអង្វរគេអានោះគឺជាគំរូមួយដែលសម្រាប់អ្នកដែលតស៊ូគាត់អឺកាលណាមានបញ្ហាហ្នឹងបែបឡើងបែបហ្នឹងកើតលើរូបគាត់នឹងយកអាគំរូហ្នឹងធ្វើតាមហ្នឹងអញ្ចឹងហើយសម្រាប់ក្រុមគ្រួសារខ្ញុំគឺខ្ញុំធ្វើជាគំរូមួយទោះបីជាធ្វើទរណកម្មផ្លូវចិត្តធ្វើទរណកម្មលើរាងកាយឬក្រុមគ្រួសារខ្ញុំយ៉ាងណាក៏ខ្ញុំអត់ទៅចោះចោលដែរគឺយើងដាក់បញ្ហាជាតិជាធំហើយយើងបានត្រៀមទុកខ្ញុំនិងក្រុមគ្រួសារជាមួយនឹងខ្ញុំជាមួយភរិយាខ្ញុំគឺខ្ញុំបានជជែកគ្នាថាមានរឿងអីកើតឡើងគឺត្រូវតែអត់ទៅសុំទោសរបបនឹងចំណាយខាតហើយខ្ញុំក៏បានត្រៀមពេលដែលខ្ញុំនៅស្រុកខ្មែរខ្ញុំទៅពីកូរ៉េទៅស្រុកខ្មែរនោះគឺយើងបានគិតរឿងនឹងដូចគ្នាថាខ្ញុំប្រឈមមុខនឹងការគេចាប់ដូចគ្នាព្រោះខ្ញុំមានដីកាកាលពីឆ្នាំ2020កាលពីមានភូមិនិវត្តន៍របស់អ្នកមីងមូសុខួរព្រោះឯពេលហ្នឹងខ្ញុំបដិញ្ញាចិត្តធ្វើមានភូមិនិវត្តន៍មួយនៅមីងដែរហើយខ្ញុំត្រៀមខ្លួននឹងថាបើសិនជាទៅគេចាប់ខ្ញុំក៏ត្រៀមខ្លួនចូលគុកដែរព្រោះអីខ្ញុំតែងតែគិតដល់បំពាក់បរោះជើងដែលគាត់អឺជំនាន់មុនណាគាត់ស្ពាយកំភ្លើងទៅការពារព្រំដែនគាត់យំគាត់អោបប្រពន្ធកូនលាទៅហ្នឹងសួរថាគាត់មានគិតថាគាត់មានជីវិតមកវិញហ៎អត់ទេប៉ុន្តែសម័យយើងនេះច្រើនណាស់យើងជាប់គុកហ្នឹងយើងដឹងថាហានិភ័យនៃការសម្លាប់ហ្នឹងវាកម្រប៉ុន្តែយើងច្រើនណាស់យើងជាប់គុកប្រពន្ធកូនអាចសួរសុខទុក្ខគ្នាបានហ្នឹងអញ្ចឹងហើយក្នុងកាលណាយើងដាក់ចិត្តដាក់កាយប្រឡូកក្នុងវិស័យនេះហើយយើងត្រូវធៀមខ្លួនដោយលោកដិតកែមលៃគាត់បន្សល់ទុកឲ្យកូនខ្មែរយើងជាពិសេសអ្នកស្នេហាជាតិហ្នឹងគាត់មានការតាំងចិត្តត្រៀមវីសា3អីចឹងទៅទឹកត្រូវស្លាប់គេសម្លាប់អាហ្នឹងក៏ធៀមស្លាប់ជាប់គុកនីតិខ្លួនឯងចេញក្រៅប្រទេសគឺយើងត្រូវធៀមអាហ្នឹងហើយបើឲ្យយើងទៅចុះចូលចុះចាញ់អីគឺសម្រាប់ខ្ញុំជាអ្នកតស៊ូក្នុងរបបនេះខ្ញុំធ្វើមិនបានដាច់ខាតបងប្អូនណាអឺសូមសួរបងប្អូនមួយសំណួរទៀតមុននឹងខ្ញុំងាកទៅលោកមួងណារ៉េតចង់សួរថានៅពេលដែលគេដោះលែងដូចថាបងប្អូនជាប់គុក15ខែហើយភរិយាជាប់3ខែមិនអញ្ចឹងជាប់នៅក្នុងប្រទេសថៃបាទហើយនៅពេលដែលគេដោះលែងអញ្ចឹងនៅពេលដែលឃើញកូនភ្លាមតើកូននឹងយ៉ាងម៉េចដែរសភាពកូនរបស់បងប្អូនផាន់ណានឹងគាត់យ៉ាងម៉េចបាទគាត់ពេលនោះគាត់មានឈឺជំងឺអីផ្សេងផ្សេងរោគរាអាសន្នរោគអីបន្តទៀតដែរទេឬក៏យ៉ាងម៉េចបាទសុខភាពគាត់ពេលនោះប្រពន្ធខ្ញុំគាត់មានបញ្ហាផ្លូវចិត្តខ្លាំងគាត់ភ្លេចភ្លាំងសំបីតែកូនបងពេលដែលខ្ញុំប្រពន្ធខ្ញុំសម្ភារជាមួយនឹងខាង immigration America ទៅឡើងមកហ្នឹងកូនបងគាត់កូនខ្ញុំមកបងហ្នឹងគាត់ភ្លេចខ្លាំងកើតតាមដឹងកើតនោះណាអញ្ចឹងហើយការភ្លេចភ្លាំងគាត់ឆេវឆាវអីជាងមុនអីចឹងទៅអញ្ចឹងហើយគាត់មានសម្ពាធផ្លូវចិត្តខ្លាំងហើយសម្រាប់ក្មេងៗបើមិនសូវជាអីទេព្រោះអីក្រោយពីគេស្រួលអីហើយធម្មតាក្មេងគាត់ឆាប់សម្របទៅតាមនេះណាគាត់ឆាប់ស៊ាំទៅតាមមជ្ឈដ្ឋានណាប៉ុន្តែកណកូនរបស់ខ្ញុំគាត់យកអួចធ្វើជាប៉ាដោយសារតែពេលហ្នឹងគឺការឃុំហ្នឹងអាគារម្ខាងម្នាក់ហើយប្រពន្ធខ្ញុំហើយនៅខ្ញុំហ្នឹងតែងតែអើធ្វើកាយវិការតាមប្អួចហើយធម្មតាម៉ាក់គាត់ថានោះតោះមើលប៉ាចូលទៅប្អួចអញ្ចឹងទៅអញ្ចឹងហើយកូនខ្ញុំថាណាប៉ាប្អួចប៉ាអញ្ចឹងហើយយើងមើលគ្នាពីចង្ងាយឃើញធ្វើកាយវិការធ្វើអីអញ្ចឹងទៅ
យូរៗទៅកូនរបស់ខ្ញុំទាំងពីរហ្នឹងយកប្អួយទៅប៉ាតែហើយពេលដែលខ្ញុំចេញមកហ្នឹងប្រពន្ធខ្ញុំគាត់ទាំងខ្ញុំទាំងប្រពន្ធខ្ញុំគឺខ្ញុំនឹកស្មានមិនដល់ហងដោយសារតែអីខ្ញុំនិយាយរឿងកន្លែងហ្នឹងតិចមុននឹងចូលបងណារ៉េតលោកគង់ដាយ៉ាគាត់មានឯកសារគាត់ដឹងថាគាត់ទៅចេញក្រៅរួចគាត់បានសញ្ញាឯកសារតែសម្រាប់ខ្ញុំគឺអត់សោះអត់មានទទួលដំណឹងអីក៏អត់សោះដាយ៉ាគាត់ចាញ់មុនខ្ញុំមួយថ្ងៃហើយខ្ញុំក៏បានគិតថាប្រហែលជាគេមកដោះលែងខ្ញុំហើយអញ្ចឹងហើយខ្ញុំបានត្រៀមចិត្តត្រៀមកាយបន្តនៅក្នុងនឹងរហូតគេបញ្ជូនទៅប្រទេសទី3ពេលណាពេលហ្នឹងទៅហើយពេលដែលលោកគង់រាជាចេញមុនមួយថ្ងៃហ្នឹងធម្មតាប្រពន្ធអីយើងជាប់ដូចគ្នាឃើញប្តីគេចេញប្តីយើងនៅអញ្ចឹងគាត់មានការបាក់ទឹកចិត្តខ្លាំងណាដល់ពេលស្អែកឡើងស្រាប់មានប៉ូលីសម្នាក់យកឯកសារមកជាប់ជួនជាប់ពេលហ្នឹងទៅឡើងហាត់ប្រាណហើយគេថាអត់ឡើងហាត់ប្រាណទេភាសាថៃដល់កាប់បានថាយើងមកត្រូវទៅកាប់បានដល់ពេលវា surprise មែនតើណាយើងមានទទួលដំណឹងអីបន្តិចធម្មតាអ្នកដែលត្រូវចេញក្រៅអញ្ចឹងយើងទទួលដំណឹងមុនយ៉ាងតិចមួយអាទិត្យអីមានការសញ្ញាឯកសារអីទៅតែខ្ញុំអត់មានអីទាំងអស់បែរជាត្រូវគេដោះលែងមកវិញហ្នឹងហើយពេលដែលមកប្រពន្ធហ្នឹងក៏គាត់នឹកស្មានដល់ដែរពេលដែលឃើញខ្ញុំចេញហ្នឹងគាត់យំអោបអីចឹងទៅហើយសប្រាយចឹងហើយវាទស្សនភាពពួកយើងពេលហ្នឹងវានិយាយមែនតើទៅវាស្តៀងនឹងរឿងកុនដែលយើងធ្លាប់មើលហើយវាកើតមកលើគ្រួសារខ្ញុំដែលរឿងខ្លះយើងគិតថាมันគួរកើតតែវាអាចកើតពិតមែនសម្រាប់យើងហ្នឹងសម្រាប់យើងអ្នកតស៊ូប្រឆាំងនឹងរបបផ្ដាច់ការយើងទៅឧបសគ្គអីផ្សេងផ្សេងកើតលើគ្រួសារយើងយើងមើលឃើញណាដូចគឺมันគួរកើតវាកើតគ្រប់បែបយ៉ាងដូចយើងចាប់ប្រពន្ធកូនខ្ញុំហ្នឹងពេលហ្នឹងគឺគេប្រពន្ធខ្ញុំត្រូវឡើងតុលាការនៅខេត្តហើយគេយកខ្ញុំទៅមុនហ្នឹងខ្ញុំមិនរំពឹងថាគេយកប្រពន្ធកូនខ្ញុំយកទៅដាក់គុកដល់ថ្នាក់ហ្នឹងផងខ្ញុំគិតថាប្រពន្ធកូនខ្ញុំត្រូវឡើងតុលាការហើយគេឲ្យចេញក្រៅហើយតែទីបំផុតគឺប្រពន្ធកូនខ្ញុំគេយកទៅដាក់គុកដែរហ្នឹងហើយចាអរគុណច្រើនបងអូនបងអូនថាណាសុំទោសលោកមុនរ៉េតទុកយូលោកយូបន្តិចលោកផនផាណាចង់សួរថាចេះថានៅពេលដែលលោកបានឈានជើងមកដល់សហរដ្ឋអាមេរិកឥឡូវនេះបានប្រហែលថ្ងៃហើយ2-3ថ្ងៃហើយមិនចឹងទេបានប្រហែលជិតមួយអាទិត្យហើយថាតើដូចថាអារម្មណ៍របស់លោកហ្នឹងយ៉ាងម៉េចដែរបញ្ហាអារម្មណ៍បញ្ហាផ្លូវចិត្តគេញប់ឡើងហ្នឹងយូរសពល្អទេឬក៏នៅផិតភ័យបាទលោកផនផាណាសម្រាប់ការផិតភ័យយើងដូចជារំសាយអស់ហើយបងពេលដែលយើងមកជន់ដល់ទឹកដីសហរដ្ឋអាមេរិកប៉ុន្តែកាលណាយើងនៅបដូរទម្លាប់ជាពិសេសយើងក្មេងៗក៏នៅនេះថ្ងៃនោះជប់អីចឹងណាបាទអាការផ្លាស់ប្ដូរទម្លាប់គេយើងអត់ទាន់បានអីចឹងទៅហើយបញ្ហាផ្លូវចិត្តផិតភ័យនឹងការគម្រាមកំហែងសម្លាប់នឹងជាយើងឡើងមានហើយហើយហ្នឹងហើយហើយយើងត្រៀមតាបេសកកម្មយើងទៅមុខទៀតថាតើយើងត្រូវតស៊ូមតិបែបណាគម្រងបែបណាសម្រាប់តទល់នឹងរបបផ្ដាច់ការនេះក្នុងនាមយើងប្រជាធិបតេយ្យជាពិសេសយើងជាយុវជនទៀតតើយើងត្រូវតែចូលសមរភូមិបែបណាយើងឃើញហើយថាជាក់ស្ដែងនៅតាមបណ្ដាញសង្គមបច្ចុប្បន្នយើងឃើញយើងដូចបល់បន្តិចដោយសារតែមានការបញ្ហារឿងបុគ្គលនេះបុគ្គលនោះអញ្ចឹងចឹងហើយពួកយើងជាយុវជនម្សិលមិញគឺយើងបានប្រជុំគ្នាជាមួយនឹងក្រុមការងារបណ្ដាយុវជនសកលយើងជាយុវជនគឺយើងត្រូវតែធ្វើអ្វីម្យ៉ាងដែលជាក្តីសង្ឃឹមរបស់អ្នកគ្រប់គ្រងថាតើយើងត្រូវធ្វើប្រតិបត្តិនយោបាយបែបណាដើម្បីឲ្យពួកគាត់នឹងមានភាពកក់ក្តៅជាមួយយើងទៅតាមបណ្ដាញសង្គមកម្មវិធី Talk Show អីហ្នឹងគឺយើងមានអាយ៉ាបត់បែបណាហើយក្រៅឆាកហ្នឹងបងងួនរ៉េតក៏បានស្នើមកឲ្យខ្ញុំថាបានណែនាំមួយចំនួនដែរថាយើងហ្នឹងជាយុវជនត្រូវតែធ្វើម៉េចធ្វើម៉េចហើយមិនមែនតែក្រៅឆាកប៉ុណ្ណឹងទេខ្ញុំត្រូវជួបបងណារ៉េតផ្ទាល់ហ្នឹងរៀនសូត្រពីបងណារ៉េតហ្នឹងក៏ច្រើនដែរព្រោះគាត់ជំនាញអ្នកធ្វើព័ត៌មានដែរអញ្ចឹងហើយយើងនៅក្រៅបងដឹងហើយថាមានតែបណ្ដាញសង្គមទេដែលមានឥទ្ធិពលហើយជាពិសេសក៏មិនភ្លេចដែរក្នុងការយើងរៀនសូត្របន្ថែមយើងមកនេះយើងមានតែធ្វើកិច្ចការងារបែបអន្តរជាតិ
តាមបណ្ដាញសង្គមឯហ្នឹងចឹងហើយចំណេះដឹងគឺសំខាន់មែនតើគឺជាអាវុធមួយអាវុធស្រួចចឹងហើយយើងត្រូវជ្រៀតឱកាសរៀនសូត្រវិទ្យាបន្ថែមសិក្សាពីការអភិវឌ្ឍរបស់ប្រទេសគេការដឹកនាំរបស់ប្រទេសគេដើម្បីយកទៅឆ្លុះបញ្ចាំងតតិភាពជាក់ស្ដែងនៅប្រទេសខ្មែរហ្នឹងឯងបាទអរគុណអរគុណច្រើនអូនផាណាបងលោកមួងណារ៉េតក្រោយពីបានស្ដាប់ករណីលោកផនផាណាទាំងអស់គ្នាសម្រាប់រូបលោកវិញដែលជាដូចថាអ្នកខ្លំមើលអតីតអ្នកព័ត៌មានហើយក៏ជាសកម្មជនដែលកំពុងតែសកម្មខាងការតស៊ូមតិផងខាងជួយសហគមន៍ខ្មែរផងតើលោកធ្វើការអ្វីតម្លៃយ៉ាងម៉េចដែរទៅបាទជាមួយរឿងនេះបាទសូមជម្រាបសួរបងប្អូនប្រិមិត្តអ្នកស្ដាប់ទាំងអស់ហើយបាទសូមជម្រាបសួរបងប្អូនផាណានិងលោកតាំងសារដាសាជាថ្មីតាមពិតនីតិនេះមិនមែនជានីតិរបស់ខ្ញុំទេលោកផាណាហើយនិងលោកតាំងសារដាចិត្តបារម្ភថាខ្ញុំអត់សូវបាននិយាយអីខ្ញុំស្ដាប់សាច់រឿងនេះយ៉ាងជក់ចិត្តហើយចិត្តគិតថាគួរផ្ដល់នីតិឲ្យបងប្អូនផាណាបានច្រើនជាងនឹងទៀតដើម្បីឲ្យបងប្អូនបានពន្យល់សារនេះឲ្យឮដល់មេដឹកនាំស្រុកខ្មែរព្រោះអ្វីដែលខ្ញុំកំពុងតែស្ដាប់ដំណើររឿងដែលគាត់ពីពណ៌នានេះគឺទឹកភ្នែកខ្ញុំវាហូរនៅក្នុងបេះដូងហ្នឹងវាអាសោចនឹងអាសោចិត្តយើងដែលថាចោះហេតុអីក៏យើងខ្មែរដូចគ្នាហេតុអីក៏គ្រួសារអ្នកតស៊ូមតិព្រាត់ប្រាសនិរិះត្រូវនិរទេសខ្លួនគេធ្វើបាបសពបែបយ៉ាងនៅក្នុងពន្ធនាគារកូនវេទនាបែកពីឪពុកម្ដាយយកចិញ្ចាំងធ្វើជាឪពុកលក្ខនឹងលក្ខតើពេលដែលបងប្អូនឬក៏មេដឹកនាំខ្មែរសប្ងាយស្ដាប់ព័ត៌មានបែបនេះតើបើយើងមានសតិជាមនុស្សគិតថាមានករណាមានព្រំវិហារធម៌មានអីមានសិលធម៌មានសុជីវធម៌ក្នុងខ្លួនតើយើងលេបចូលទេពេលដែលកូនចៅរបស់យើងសប្បាយក្អាក្អាយជួបជុំគ្រួសារយើងបង្អួតវីដេអូតាម Facebook អំពីភាពរីករាយនៅក្នុងគ្រួសាររបស់យើងដែលយើងធ្វើអីក៏បានយើងមានអង្គរៈយើងមានអ្នកការពារយើងមានធនធានសពបែបយ៉ាងដើម្បីយកមកបំពន់គ្រួសាររបស់ខ្លួនការពារគ្រួសាររបស់ខ្លួនក្រុមបពុរបស់ខ្លួនតែគេដែលគេខ្ទាស់នឹងអាផលប្រយោជន៍ដែលខ្លួនបំផ្លាញដែលធ្វើទៀមទាផលប្រយោជន៍ដើម្បីក្រុមគេមកខាងទៀតដែលមិនទទួលបានការយកចិត្តទុកដាក់នឹងคล้ายទៅជាសត្រូវស៊ីសាច់ហុតឈាមត្រូវនិរទេសខ្លួនទៅប្រទេសក្រៅយើងជាតិសាសន៍របស់យើងថានៅក្នុងស្រុកគេធ្វើបាបទៅដល់ជាតិសាសន៍គេប្រទេសថៃនឹងគេធ្វើទុកបុកម្នេញជាតិសាសន៍របស់ខ្មែរយើងតើយើងនឹងវាអាប់អោនកិត្តិយសប៉ុណ្ណានៅពេលដែលយើងទៅខ្លាចជាជនអន្តោប្រវេសន៍ជួនកាលខ្វះឯកសារលិខិតស្នាមនឹងគេចាប់ដាក់គុកចាប់ដាក់ពន្ធនាគារធ្វើទុកបុកម្នេញសពបែបយ៉ាងកូនក្មេងដែលយកទៅតាមឪពុកម្ដាយនោះគឺគ្នាត្រូវរងគ្រោះក្តីឈឺចាប់ហ្នឹងគឺមិនមែនតែឪពុកម្ដាយទេក្មេងដែលតូចតូចនឹងគ្នាដក់នៅក្នុងអារម្មណ៍ដួងចិត្តរបស់គេនៅពេលដែលគេធំឡើងនោះថាតើយើងបណ្ដោះមនុស្សឲ្យឈឺចាប់នឹងការដឹកនាំប្រទេសសពថ្ងៃឬក៏យើងបណ្ដោះមនុស្សឲ្យស្រឡាញ់នឹងអគុណសន្តិភាពឲ្យបានច្រើនអញ្ចឹងនៅក្នុងន័យបែបនេះបើបិទស្ដាប់ឮសារបែបនេះទៅគឺខ្ញុំស្រក់ទឹកភ្នែកដោយសារអីអសោជាតិសាសរបស់យើងមួយដែលមិនអាចមានការដឹកនាំមួយដែលធ្វើឲ្យអ្នកទាំងអស់គ្នារស់នៅក្រោមដំបូលសន្តិភាពដែលអរគុណសន្តិភាពនឹងបានទាំងព្រមគ្នាបានណាវាមានតែការអរគុណសន្តិភាពតែមួយក្រុមហើយក្រុមមួយក្រុមទៀតគឺជាសត្រូវជាខ្មាំងហើយត្រូវតែមិនអាចនៅស្រុកបានណាដូច្នេះសង្គមបែបហ្នឹងគឺជាបរាជ័យរបស់ភាពអ្នកជាអ្នកដឹកនាំទេហើយបរាជ័យនេះគឺវាឆ្លុះបញ្ចាំងទៅក្នុងការឈឺចាប់របស់បងប្អូនសកម្មជនហើយនៅពេលដែលបរាជ័យនៅពេលដែលសកម្មជនកាន់តែឈឺចាប់កាន់តែគ្មានអំពើយុត្តិធម៌រកឲ្យខ្លួនហើយមានអំពើយុត្តិធម៌កាន់តែខ្លាំងយើងបណ្ដោះមនុស្សឲ្យមានការឈឺចាប់និងការដឹកនាំសពថ្ងៃហើយនៅក្នុងពេលជាមួយគ្នានឹងគឺយើងធ្វើឲ្យការដឹកនាំនឹងចាប់ផ្ដើមអន់ប្រជាប្រិយតាយើងមើលឧទាហរណ៍ថាអ្នកកាន់អំណាចសពថ្ងៃនឹងចំណេញអីនៅពេលដែលយើងមិនព្រមបើកលំហសេរីភាពហ្នឹងយើងធ្វើឲ្យមនុស្សរត់គេចពីប្រទេសកម្ពុជានឹងទៅរទីទួលមានសុវត្ថិភាពគ្រប់បែបយ៉ាងទាំងទាំងកូននាំទាំងគ្រួសារខាតទាំងការរៀនសូត្រខាតទាំងអីជួនកាលទៅថៃនឹងរាប់ឆ្នាំតម្រាំបានមកប្រទេសទី3ជួនកាលបើវាសនាមិនដល់ហ្នឹងគឺត្រូវពួកខាងក្រមអាជ្ញាធរខ្មែរហ្នឹងតាមយាយីទៅដល់នឹងទៅតាមចាប់តាមអីដូចករណីប្អូនផាណាហើយខ្ញុំ
សប្បាយចិត្តមែនតើរីករាយក្នុងនាមជាសកម្មជនជាខ្មែរម្នាក់ហ្នឹងឃើញបងប្អូនខ្មែរបានមកទីទួលមានសុវត្ថិភាពមានប្រទេសសេរីហើយចាប់ផ្ដើមលែងមានអារម្មណ៍ភ័យខ្លាចនៅក្នុងការគ្រាន់តែបង្ហាញនៅក្នុងការប្រើប្រាស់សិទ្ធិសេរីភាពរបស់ខ្លួនបងប្អូនត្រូវខ្លាចអីនៅពេលដែលបងប្អូនមកលែងខ្លាចបងប្អូនចាប់ផ្ដើមដកដង្ហើមសេរីភាពស្រូបខ្យល់សេរីភាពប្រជាធិបតេយ្យពិតបងប្អូននឹងបង្ហាញសារនេះទៅដល់បងប្អូនប្រទេសកម្ពុជាឲ្យជាការតស៊ូបន្តទៀតដែរតាមពិតទៅពេលដែលខ្ញុំបានធ្លាប់និយាយថានៅពេលដែលបង្ក្រាបសកម្មជនគណៈបកប្រឆាំងកាន់តែច្រើនវាធ្វើឲ្យសកម្មជនកាន់តែដុះកាន់តែច្រើនទៅវិញទេព្រោះយើងសាបព្រោះការឈឺចាប់យើងអត់សាបព្រោះអំពើល្អនៅពេលដែលយើងសាបព្រោះការឈឺចាប់អាការឈឺចាប់គ្រាប់ពូជនៃការឈឺចាប់នោះវាដុះច្រើនជាងអាការសាបពូជសាបដោយថាយើងមិនរយុទ្ធធរឯគ្នាអញ្ចឹងនៅពេលដែលជួនកាលខាងរដ្ឋាភិបាលនឹងចាប់ផ្ដើមប្រឹងទិញប្រឹងធ្វើទុកបុកម្នេញអ្នកនេះអ្នកនោះទៅបានម្នាក់ពីរអ្នកអញ្ចឹងអ្នកឡើងក្រោយមក10 20 30 100អាចរាល់លានអ្នកឯណោះសប្តាហ៍ថ្ងៃហ្នឹងគឺប្រជាប្រិយរបស់គណៈបកកណ្ដាលអំណាចឬក៏ការដឹកនាំរដ្ឋាភិបាលវាសាបសូន្យដោយសារតែទង្វើរបស់ខ្លួនតាអស់លោកអត់ដែលឆោលទង្វើនឹងសោះខ្ញុំសោកស្ដាយមែនតើថាយើងបើយើងបើយើងជាកូនក្មេងណានៅពេលដែលយើងឃើញឆ្នាំងបាយក្ដៅហើយយើងប៉ះវាអញ្ចឹងយើងលលាយយើងដកដៃលើក្រោយគាត់តែឃើញឆ្នាំងត្រជាក់ក៏យើងខ្លាចដែរដោយសារអីវាក្ដៅធ្លាប់ប៉ះម្ដងហើយអញ្ចឹងយ៉ាងហោចណាស់បើប៉ះលើក្រោយក៏យើងយកដៃថ្នមថ្នមឬក៏ស្ទាបវាបន្តិចសិនកុំឲ្យដាក់ទៅទាំងអស់ឲ្យអាលាកទាំងប្រាណឬអាលាកទាំងដៃដែរប៉ុន្តែការដឹកនាំរបស់រដ្ឋាភិបាលសប្ដាហ៍ថ្ងៃគឺវាអត់រៀងចាលដូចថាទំលាប់ដដែលធ្វើដដែលហើយរំពឹងលទ្ធផលបានផ្សេងណាអញ្ចឹងវាត្រូវនឹងគោលការណ៍របស់ Albert Einstein ដែលនៅតែដក់នៅក្នុងដួងចិត្តយើងសប្ដាហ៍ថ្ងៃនៅលើពិភពលោកនេះគឺថានៅពេលមនុស្សម្នាក់ធ្វើរឿងដដែលហើយរំពឹងថាមានលទ្ធផលផ្សេងនោះគឺជាអំពើឆ្កួតលីលាទេនេះមិនមែនជាភាសាខ្ញុំទេណាខ្ញុំសុំទោសមិនមែនជាការមាក់ងាយអីចង់និយាយពាក្យឆ្កួតលីលាអីប៉ុន្តែភាសាអង់គ្លេសរបស់ Albert Einstein នឹងសំដៅថាបើសិនជាអស់លោកធ្វើរឿងដដែលឧទាហរណ៍ថាថ្ងៃហ្នឹងយើងបើកទ្វារផ្ទះយើងយើងដាក់ជើងនៅក្បែរមាត់ទ្វារហ្នឹងយើងទាញទ្វារមកប៉ះកញ្ចក់ជើងយើងឡើងលបកហើយចឹងស្អែកឡើងយើងទៅដាក់ជើងកន្លែងហ្នឹងទៀតយើងបើកទ្វារមកវាប៉ះសបកជើងនឹងលបកទៀតវាអត់ព្រមដាក់ជើងនៅកន្លែងផ្សេងដើម្បីបើកទ្វារមកកុំឲ្យទៅសោះថាយើងចង់ធ្វើដដែលហើយសង្ឃឹមថាទ្វារនឹងវាជៀសពីជើងយើងវាអត់មានវាត្រូវតែយើងដូរអាវិធីដែលធ្វើហ្នឹងដូរទ្វារចេញទៅហោះឥឡូវរកវិធីដាក់ជាប់ដាក់ពូកអីកាលឲ្យវាទៅកុំឲ្យទៅអាហ្នឹងបានយើងបាត់អាភិបឈួតលីលៀនហ្នឹងតែយើងធ្វើដដែលហើយរំពឹងលទ្ធផលផ្សេងយើងអត់បានផលឥឡូវហ្នឹងបងប្អូនឃើញស្រាប់ហើយប្អូនផនផណាបានមកដល់ទឹកដីសហរដ្ឋអាមេរិកវាជារឿងភពវាសនារបស់ប្អូនដែរប៉ុន្តែការតស៊ូរបស់ប្អូនអំពើល្អរបស់ប្អូននឹងវាមានព្រះតាមជួយដែរជួយការពារការអីអញ្ចឹងវារងការធ្វើទុកបុកម្នេញឈឺចាប់អញ្ចឹងហើយក៏ប៉ុន្តែឥឡូវមកដល់ទឹកដីនេះគឺប្អូនមានឱកាសនឹងប្រាប់បងប្អូននៅស្រុកខ្មែរឬក៏នៅស្រុកកូរ៉េឬក៏នៅស្រុកថៃថាបើទោះបីជាមានគេតាមយាយីយ៉ាងណានៅពេលដែលយើងមិនលក់មនសិការរបស់ខ្លួនឯងមិនលក់ឧត្តមគតិខ្លួនឯងមានបងប្អូនច្រើនណាស់គេតាមជួយយើងគេតាមជួយហ្នឹងគឺដើម្បីអីស្រង់យើងឲ្យចេញពីនរោអវជ័យមកដើម្បីបណ្ដោះគំនិតរបស់យើងហ្នឹងឲ្យបន្តអាការស្នេហាជាតិដើម្បីរយុទ្ធធម៌រអីចឹងខ្ញុំមានការសោកស្ដាយដែរដែលថាបងប្អូនមួយចំនួនមានស្ថានភាពដូចបងប្អូនផាណាអញ្ចឹងនៅពេលដែលគេខំជួយខំយឹតយោងខំស្រោចស្រង់មកដល់ទៅពេលមកដល់ស្រុកក្រៅនេះស្រាប់តែលុះក្រោមអតិពលរបស់ជនផ្ដាច់ការឬក៏អ្នកណាសម្លុតបំភ័យគម្រាមកំហែងអាចសម្លុតបំភ័យនឹងឆ្អែតអល់ឆ្អែតឆ្អល់ជាប់គុកនៅថៃជាប់គុកអីគឺយើងស៊ូបានតែតាមបណ្ដាលទឹកដីមានសេរីភាពស្រាប់តែយើងលុះក្រោមអតិពលនៅក្នុងការទិញបានអីអីអញ្ចឹងតែខ្ញុំមិនបន្ទោសបងប្អូនទេជាទូទៅនៅពេលដែលមានអតពួកនឹងគេចេះតែយកមកដោលយើងតែរហូតតែអត់មានសេចក្តីសុខសោះដូចអញ្ចឹងទៅវារំខានចិត្តពេកទៅអ្នកបងប្អូនចំនួនដែលមានចំហគ្លីងឃ្លោងអីចឹងទៅក៏ចោះចូលឬក៏ក៏ទៅតាមលុះតាមការតែងប៉ុន្តែខ្ញុំមិនជឿថាមន្ត្រីរដ្ឋាភិបាលឬក៏រដ្ឋាភិបាលកម្ពុជាបង្ហាញអំពីភាពចាស់ទុំរបស់ខ្លួននៅក្នុងការអាចទិញសកម្មជនដែលលក់ឧត្តមគតិខ្លួនដើម្បីលុះក្រោមអត្តពលរលួយកាក់អីណានោះខ្ញុំមិនជឿថានោះគឺជាជោគជ័យទេជាបរាជ័យទៅវិញទេដោយសារអីអ្នកទាំងអស់គ្នាដែលបានឆ្លងកាត់ប្រទេសថៃមកឆ្លងដែរឬជាប់គុកជាប់ច្រវាក់ឬក៏គេធ្វើទុកបុកម្នេញហ្នឹងសារនយោបាយរបស់គាត់ហ្នឹងបានខ្ចោខ្ចាយពេញពិភពលោកលួចរួចទៅហើយថារដ្ឋាភិបាលបានធ្វើទុកបុកម្នេញនឹងប្រជាជនប្រជាប
រដ្ឋខ្មែរហើយប្រទេសដទៃក៏គេបានដឹងសុំឲ្យតែបងប្អូននឹងចាប់ផ្ដើមលុះក្រោមអតិពលក្នុងការទិញដូរអីយ៉ាងណាប៉ុន្តែវាគ្រាន់តែជា a drop in the ocean ទេវាជាថាទឹកមួយដំណក់នៅក្នុងមហាសាគរដ៏ធំធេងពួកអីអាឆន្ទៈមុំមមដោយបងផនផណាអីហ្នឹងវាមានដុះនៅក្នុងគំនិតមនុស្សច្រើនណាស់ហើយទាំងអស់នេះគឺជារឿងដែលរដ្ឋាភិបាលត្រូវដោះស្រាយរដ្ឋាភិបាលសប្ដាហ៍ថ្ងៃហ្នឹងកំពុងតែមកអង្គុយបក់ផ្សាយនេះណាបក់ផ្សាយហ្នឹងគឺអញ្ចឹងទិញបាន1 2អញ្ចឹងបដោះអាគំនិតធ្វើអភ័យអីអញ្ចឹងហើយខ្ញុំមានចំណុចមួយខ្ញុំចង់បន្ថែមបន្តិចដែរលោកសារដាបើតថាខ្ញុំរីករាយត្រេកអរបងអូនផនផាណាដែលបានមកដល់ទឹកដីសហរដ្ឋអាមេរិកស្វាគមន៍ហើយសង្ឃឹមថាបងអូននឹងក្លាយទៅជាយុវជនបន្តគំរូតទៅទៀតនៅក្នុងការដែលបង្ហាញអំពីភាពក្លាហានដោះស្រាយរកយុត្តិធម៌សម្រាប់បងប្អូនជនរងគ្រោះជាច្រើនទៀតដែលរងគ្រោះដូចយើងដែរដូច្នេះនៅពេលដែលយើងមានសេរីភាពគុណធម៌ធំបំផុតរបស់យើងគឺការដែលតស៊ូមតិជាមួយគ្នាដើម្បីឲ្យអ្នកដែលខ្វះអំពើខ្វះភាពយុត្តិធម៌ហ្នឹងបានទទួលយុត្តិធម៌បានដឹងលឺបើកុំបានសាររបស់បងប្អូនមកតើយើងដឹងថាអាញាធរថៃធ្វើបាបបងប្អូនប្រជាពលរដ្ឋប៉ុណ្ណានៅក្នុងគុកកូនក្មេងដែលគ្មានទឹកដោះគោបៅការដែលយល់ថាសត្វធាតយើងស្ដាប់ទៅលឺសូដូចសត្វធាតអញ្ចឹងប៉ុន្តែយើងពិបាកនឹងបន្ទោសអាញាធរថៃទៅទៀតដោយសារអីដោយសារតែអាញាធរកម្ពុជាខ្លួនឯងហ្នឹងគឺកណ្ដេររដ្ឋីយើងអណ្ដេររដ្ឋីចិត្តរបស់យើងហ្នឹងគឺដូចជាសាហាវដូចជាខោគឺដូចជាអត់មានមេត្តាចំពោះជាតិសាសន៍ខ្លួនឯងបើថាដឹងតែសកម្មជននឹងនៅជាប់គុកនៅថៃមិនមែនទៅប្រឹងជួយដើម្បីលើកស្ទួយសិទ្ធិមនុស្សអអឲ្យតែលលាយដើម្បីអីឲ្យប្របាក់ទៅរកកន្លែងរត់អត់បានអាចរត់ទៅស្រុកខ្មែរវិញចូលសងគេគេចាប់វិញអញ្ចឹងទៅដូច្នេះគេថាតាក់ចាំតែធ្វើយ៉ាងម៉េចឲ្យតែយើងវេទនាលហេមលហាឲ្យតែលំបាកទៅដើម្បីឲ្យយើងចូលមកនៅក្នុងសងគេគេចាប់បានហើយបើថាចាប់មិនបានទិញមិនបានហ្នឹងគឺសំលុតដើម្បីចាប់ទោះស្លាប់ក៏យកសាកសពមកអីអញ្ចឹងទៅដូច្នេះអាទាំងអស់ហ្នឹងគឺវាជាបច្ច័យមួយអាក្រក់មែនទែនសម្រាប់មុខជាតិសាសន៍របស់យើងដោយសារអីពេលដែលយើងទៅដល់ជាតិសាសន៍គេមើងងាយយើងអញ្ចឹងយើងខាងនេះចោះរត់ចោលពីស្រុកសន្តិភាពទៅអីយើងទៅថៃឲ្យគេធ្វើបាបស្រីស្រុកខ្មែរមានសេរីភាពពេញទំហឹងហេតុអីក៏យើងមិននៅការពិតការដែលនៅនឹងគឺនៅបានតែក្រុមអស់លោកតាហើយក្រុមអស់លោកនឹងកំពុងតែចែកជើងគ្នាដែរទេណាខ្ញុំសុំនិយាយដោយស្មោះគឺក្រុមអស់លោកកំពុងតែចែកជើងគ្នាទេតើអស់លោកមានដៃសួរទេមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជាឬអ្នកដែលស្រឡាញ់អគុណសន្តិភាពប្រមាណអ្នកកំពុងតែរត់ការចង់បរុសនៅប្រទេសទី3ដើម្បីបានសេរីភាពប្រមាណអ្នកដែលកំពុងអភ័យខ្លាចអាទ្រព្យសម្បត្តិរបស់ខ្លួននឹងថ្ងៃណាមួយលលាយខ្សលហើយអត់អាចនឹងប្រើប្រាស់វាអស់ចិត្តព្រោះមិនដឹងថាថ្ងៃណាមានបញ្ហានឹងកើតឡើងគឺថារស់នៅក្នុងស្ថានភាពអត់ច្បាស់លាស់ហេសេដ្ឋកិច្ចហ្នឹងក៏វាប្របាកបន្តិចទៅហើយឃើញគេបន្តិចទៅស្រាប់តែមានការចាប់ចងអីអញ្ចឹងវាដូចថាប្រព័ន្ធច្បាប់ប្រព័ន្ធយុតិធម៌ហ្នឹងវាអត់ច្បាស់លាស់អញ្ចឹងបងប្អូនរស់នៅក្នុងសន្តិភាពបែបរវើរវាយអញ្ចឹងឲ្យតែមានឱកាសនឹងចង់តែរត់មកស្រុកក្រៅប៉ុន្តែវាមិនមានភ័ព្វវាសនាដោយបងអូនវាផំផាណាដែរទេហើយមែនតើទៅខ្ញុំនិយាយភ័ព្វវាសនានេះខ្ញុំហាក់បីដូចជាឲ្យតម្លៃទៅលើសាររបស់នាយរដ្ឋអតីតនាយរដ្ឋមន្ត្រីខ្មែរបន្តិចដែរក៏ប៉ុន្តែសាររបស់លោកបើទោះបីជាហង្សាបើទោះបីជាមានសារគម្រាមកំហែងអសុរោះអសិលធម៌អគុណធម៌គ្មានសុជីវធម៌ស្ដាប់មកហ្នឹងគឺថាវាគួរឲ្យគ្រោតគ្រៀតមែនតើណាប៉ុន្តែពេលខ្លះវាជួយដល់សកម្មជនតស៊ូមតិយើងមួយចំនួនដើម្បីឲ្យសំណុំរឿងរបស់គាត់នោះវាបានឆាប់បានចេញមកស្រុកក្រៅដូចកុំឲ្យនៅជាប់នរៈអវជ័យនឹងវាយូរដែរអញ្ចឹងបើសិនជាខាងគណៈបកកណ្ដាលអំណាចឬក៏រដ្ឋាភិបាលឬសាឬសម្ដីនេះគឺប្រហែលជាគម្រាមកំហែងសកម្មជននៅក្រៅនោះប្រហែលជាអត់សូវបានផលអីហ្មងទេដូចថាដូចជួយរុញទូឲ្យផុតកងពន់ទី3អញ្ចឹងឥឡូវវាកំពុងហូរមកដល់កងពន់ទី2នៅទៅនឹងខ្សែទឹកក្នុងខ្សែទឹកក្រៅវាយូរពេកអញ្ចឹងពេលដែលមានសារលោកនាយរដ្ឋមន្ត្រីហ៊ុនសែននឹងថាមកវ៉ាស់មកគឺរុញវូមកឲ្យដល់កងពន់ទី3តែម្ដងខ្ញុំអត់ចង់បានបែបហ្នឹងទេបានន័យថាខ្ញុំអត់ចង់បានឲ្យថាអូសារហ្នឹងវាជួយសកម្មជននយោបាយឲ្យបានភៀសខ្លួនឲ្យបានលឿនមកក្នុងប្រទេសក្រៅខ្ញុំចង់បានឲ្យសារមួយថាបងប្អូនសកម្មជននយោបាយដែលជាប់ពន្ធនាគារនៅថៃហ្នឹងមកមូលមាត់គ្នាវិលមកស្រុកយើងវិញមករួមរស់នៅក្នុងសន្តិភាពហ្នឹងទៅណាឲ្យមានលំហសេរីភាពទៅឈប់គំរាមកំហែងគ្នាទៅណាឲ្យធ្វើនយោបាយហ្នឹងវាមានគណៈបករបស់គេចូលចិត្តគេចូលចិត្តអីគេចូលចិត្តទៅរបស់គណៈបកប្រជាជនយើងតស៊ូមតិយើងធ្វើទៅយើងទៅគេធ្វើទៅគេទៅកុំមករំខានគេហើយយើងប្រគួតប្រជែងគ្នាដូចថាកឡូស្មើគ្នាមើលណាពាក់កង់ដូចគ្នាមើលហាត់រៀនដូចគ្នាមើលព្រលឹមឡើងរត់5 10គីឡូដូចគ្នាមើលឡើងឆាកកុំដោះកង់បោចសក់មើលឲ្យវាអញ្ចឹងបានតែយើង
បានតែយើងទិញទឹកចិត្តប្រជាពលរដ្ឋឲ្យវិលចូលស្រុកវិញអត់ចាំបាច់ឲ្យពួកគាត់ភ័យខ្លាចអានេះហើយដែលខ្ញុំចង់និយាយអំពីថាអ្វីដែលគណៈបកកាន់អំណាចឬក៏រដ្ឋាភិបាលកំពុងតែធ្វើនេះគឺវាធ្វើបង្កើតឲ្យមានការឈឺចាប់កាន់តែខ្លាំងឡើងហើយអត់ព្រមដូរទម្លាប់ដូច្នេះចាប់ពីពេលនេះតទៅខ្ញុំជឿថាដូចខ្ញុំធ្លាប់បាននិយាយចឹងវាអត់សំខាន់អ្នកណាកាន់អំណាចទេតកូលសតកូលហ៊ុនតកូលទាតកូលអីក៏ដោយបើអស់លោកធ្វើឲ្យតែល្អទៅអ្នកដូចបងអូនផាន់ផាណាខំប្រឹងរត់ទៅស្រុកខ្មែរវិញដើម្បីអីលើកស្ទួយអាអ្វីដែលគេបំផ្លាញចង់ដល់ដីហ្នឹងលើកឡើងមកវិញចូលរួមគណៈបកនយោបាយនេះដើម្បីអីតស៊ូមតិអត់មានទៅយករត់ក្រោះអត់មានទៅយក B40 អត់មានទៅយកំជ្រួចឬក៏អាវុធអីសោះគឺតែមានតែសតិសម្បញ្ញៈខ្លួនឯងទៅសោះណាដើម្បីតស៊ូមតិហើយតាមស្របច្បាប់ទៅទៀតរដ្ឋធម្មនុញ្ញនឹងចែងមកថាប្រជាពលរដ្ឋទាំងពីរភេទនឹងមានសិទ្ធិសេរីភាពពេញទំហឹងនៅក្នុងការតស៊ូមតិដោយអហិង្សាដើម្បីឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌គ្រប់គ្រងគណៈបកនយោបាយរបស់ខ្លួនដែលនឹងឈរទៅកាន់ជាប់ឆ្នោតទៅដើម្បីដោះស្រាយបញ្ហានេះតែដល់ពេលមើលទៅឃើញពួកគាត់វាទៅជាខ្លាចគ្នាអត់មានអាវុធនៅក្នុងខ្លួននៅពេលដែលរដ្ឋាភិបាលមួយខ្លាចមនុស្សដែលមានតែដងបាកាហើយខ្លាចតែអ្នកដែលនិយាយការពិតណាបានន័យថាយើងខ្លាចសមលការពិតអញ្ចឹងយើងធ្វើខ្លួនយើងធ្វើអត់ត្រូវទេដូច្នេះដូរទម្លាប់ហ្នឹងយើងដូរទម្លាប់ដោយសារអីគណៈបកប្រឆាំងអត់ប្រកែទេណាបងប្អូនត្រូវចាក់ខ្ញុំស្បាប់បងប្អូនគណៈបកប្រជាជនកម្ពុជានិងអ្នកដឹកនាំរដ្ឋាភិបាលគណៈបកប្រឆាំងអត់ប្រកែទេបងប្អូនគណៈបកប្រឆាំងអត់ដែលប្រកែពីណាមកទេប៉ុន្តែគាត់មានអាបេះដូងមួយដែលមិនបោះបង់ចោលហ្នឹងអាភាពខ្លាំងរបស់គាត់ហ្នឹងគឺការដែលមិនបោះចង់បោះបង់ចោលអាគំនិតដែលចង់បានភាពយុត្តិធម៌សង្គមចង់ឲ្យមានការដឹកនាំល្អនេះអានេះដែលភាពខ្លាំងរបស់គាត់ហើយគណៈបកកាន់អំណាចវិញអត់ដែលប្រកែទេអាខាងដែលធ្វើឲ្យប្រជាប្រិយរបស់ខ្លួនឡើងហ្នឹងគឺចុះរហូតដោយសារអីដោយសាររបៀបដឹកនាំរដ្ឋរបស់អស់លោកអស់លោកដឹកនាំដើម្បីបំផ្លិចបំផ្លាញគ្នាអញ្ចឹងហើយដល់ពេលទៅអញ្ចឹងអស់លោកមានតែល្បីអីភ័យរាល់ថ្ងៃអ្នកដែលភ័យខ្លាំងជាងគេមិនមែនមន្ត្រីសកម្មជនគណបកប្រឆាំងទេអ្នកដែលភ័យខ្លាំងជាងគេគឺមនុស្សនៅក្នុងគណបកកណ្ដាលអំណាចខ្លួនឯងទៅវិញភ័យរហូតដល់ទទួលទានដំណេកអត់លក់ឯងមួយថ្ងៃមួយថ្ងៃមិនដឹងថាត្រូវរហរឿងពួកសកម្មជននៅក្រៅប្រទេសនឹងយ៉ាងម៉េចអីបើលលាយខ្លិចអស់ហើយយើងលលាយមិនយើងទៅបំផ្លាញគេយ៉ាងម៉េចនឹងលលាយកើតបើគេមានការឈឺចាប់ការឈឺចាប់អត់អាចរំលាយគេបានទេយើងអាចរំលាយបានតែអង្គការចាត់តាំងមួយជាសម្បកប៉ុន្តែយើងអត់រំលាយមនសិការនឹងការឈឺចាប់របស់មនុស្សបានទេទោះជាអស់លោកប្រឹងប៉ុណ្ណាក៏អត់ជោគជ័យដែរវិធីជោគជ័យគឺថាយកបន្លាជួសបន្លាចង់និយាយថាយើងធ្វើឲ្យបងប្អូនដែលដូចថាគណៈបកប្រឆាំងនឹងស្ងប់ការប្រឆាំងមិនមែនបានន័យថាជាការតតាំងឬក៏ចាប់ពួកគេដាក់គុកគេបងប្អូនត្រូវចាំថាបើចង់ឲ្យគណៈបកប្រឆាំងថយប្រជាប្រិយហើយគណៈបកកណ្ដាលអំណាចឡើងប្រជាប្រិយគឺមានតែម្យ៉ាងទេធ្វើឲ្យដូចអ្វីដែលគណៈបកប្រឆាំងកំពុងតែទាមទារទៅជឿខ្ញុំខ្ញុំថាបើធ្វើបានណាគឺគណៈបកប្រជាជនអត់ចាំបាច់ខ្វល់រឿងអត់បានទទួលទានដំណេករឿងមហោរឿងសកម្មជននៅក្រៅប្រទេសហើយឥឡូវដូចវែកចោលអញ្ចឹងអស់លោកតរោរឿងពួកគាត់ស្អីឥឡូវហ្នឹងដូចពួកសង្គ្រាមឆ្លប់អញ្ចឹងនេះអាសង្គ្រាមឆ្លប់គឺធ្វើដូចថាយើងទៅបាញ់3-4គ្រាប់អញ្ចឹងទៅហើយមកអង្គុយជក់បរិយផឹកស្រាលេងឲ្យនោះនាំគ្នាទម្លាក់គ្រាប់នៅនោះឲ្យឡើងវិលខាត់គ្រាប់អស់ហលីងមកឃ្លាំងអីអញ្ចឹងវាអត់បានប្រយោជន៍យើងឃើញពួកគាត់ឥឡូវចាប់ផ្ដើមមានក្រុមមួយមួយអញ្ចឹងទៅអ្នកណាឡើងតាម Facebook អញ្ចឹងនឹងនិយាយបន្តិចទៅហើយយើងដល់ពេលអញ្ចឹងវាកាន់តែច្រើនទៅច្រើនទៅគណៈបកប្រជាជនខ្លួនឯងនឹងឬក៏អ្នកកាន់អំណាចនឹងចាប់ផ្ដើមបារម្ភនឹងរឿងហ្នឹងហើយដល់បារម្ភអស់លោកខាត់អាគំនិតនៅក្នុងការកសាងប្រទេសឯនោះព្រោះឡាយតែមានគំនិតនៅក្នុងការបំផ្លាញគ្នានឹងវាមានពេលណាមកអង្គុយគិតរឿងល្អតែអញ្ចឹងទៅអាស្រុកទេសរបស់យើងអាសេដ្ឋកិច្ចហ្នឹងក៏ចុះអាបញ្ហាការងារធ្វើអាបញ្ហាអត់មានទីផ្សារបញ្ហាអត់បានជួយគិតគ្នាឲ្យបានដិតដល់ទេព្រោះមួយថ្ងៃមួយថ្ងៃខ្វល់តែរឿងដែលបំផ្លាញគ្នាហើយនៅពេលដែលយើងខ្វល់រឿងបំផ្លាញគ្នានឹងអ្វីដែលទុនខ្សោយខ្លាំងជាងគេគឺប្រព័ន្ធដឹកនាំរដ្ឋអានីតិរដ្ឋរបស់យើងនឹងវាខ្សោយនៅពេលដែលអានីតិរដ្ឋរបស់យើងខ្សោយនឹងវាធ្វើអីអានិរោសីក៏គេមិនហ៊ានទៅរោសីនៅយើងហើយដល់អញ្ចឹងយើងកាន់តែរីងរៃទៅរីងរៃទៅដូច្នេះសរុបសេចក្តីមកវិញស្រួលបំផុតដើម្បីធ្វើឲ្យគណៈប្រឆាំងខ្សោយកុំបំផ្លាញគាត់ធ្វើខាងយើងវិញរួចភ្លើងនៅខាងស្រុកខ្មែរវិញក៏មកអង្គុយបក់ផ្សែងនេះផ្សែងទេលោកបក់ដាច់ខ្សោះងប់ក៏អត់មានបានលលត់តែភ្លើងនៅស្រុកខ្មែរតែឥឡូវសាកមើលខ្ញុំឆ្ងល់អញ្ចេះ
គណៈបកប្រជាជនកម្ពុជានិងលោកអ្នកដឹកនាំរដ្ឋសពថ្ងៃគាត់នៅខ្លាចអីគេឲ្យប្រកាសខ្ញុំពងតែឆ្ងល់បើពេលយើងគ្រប់គ្រងប្រទេសយើងមានអ្វីអ្វីគ្រប់យ៉ាងណាយោធាក៏យើងតឡាការក៏យើងរដ្ឋសភាក៏យើងព្រឹទ្ធសភាក៏យើងមកសកម្មជនទាំងអស់អង្គការមន្ត្រីអីក៏យើងហើយមកខ្លាចអីខ្លាចអ្នកកាន់ក្បាលមីក្រូដឹកតាមកង់អាគុយមួយផ្សាយតាមភូមិអំពីបងប្អូនមានសិទ្ធិទៅបោះឆ្នោតតាមការពេញចិត្តអីចឹងប្រើសិទ្ធិសេរីភាពឲ្យភ្លៀងមកជួនកាលលុតអាគុយនឹងផងគ្មានឯខ្លួនឯងនឹងក៏មានក្រុមតារានឹងជ្រោមជ្រែងវិទ្យុទូរទស្សន៍នឹងរាប់រយរាប់អើយសពោះដូចខ្ញុំអត់យល់ខ្ញុំអត់យល់ថាអស់លោកនឹង20អីឲ្យប្រកាសខ្ញុំពឹងតែឆ្ងល់ហើយចុងក្រោយហើយខ្ញុំគិតថាសានេះខ្ញុំសូមដាំទៅថ្នាក់ដឹកនាំស្រុកខ្មែរឲ្យឈប់ប្រើនយោបាយប្រជាពិធនេះទៀតហើយឈប់ធ្វើក៏ឈប់បានឈប់ទៅកុំឲ្យជាតិយើងវាអាពេកប្រហែលថ្ងៃមុនខ្ញុំឃើញសារព័ត៌មានមួយនៅឯឥណ្ឌាណានោះគេចុះផ្សាយពីរឿងរបបរដ្ឋបាលរបស់โจ ไบ เดนនឹងនាំគ្នាចូលដៃជាមួយអង្គការសង្គមស៊ីវិលមួយចំនួនដើម្បីធ្វើបដិវត្តន៍ពណ៌នៅប្រទេសកម្ពុជាអោអស់លោកទាំងអស់គ្នាអើយខ្ញុំចិត្តតែនឹកឃើញតាមួយនៅព្រៃវែងដែលអង្គុយហូបតកកឈូសហើយគាត់ខ្វល់រឿងគួយបាណែណាខ្ញុំនៅតែនឹកឃើញរឿងហ្នឹងណាខ្ញុំចិត្តតែនឹកឃើញរឿងហ្នឹងរហូតចុះអាស្រូវគាត់អាផ្លូវលំគាត់ល្អិលទៅតែអាកង់ជិះមិនតាំងមកដល់កន្លែងតកកឈូសផងនេះមកធ្លាក់ទៅធ្លាក់ចុះវ៉ាផងធ្លាក់អីអត់ខ្វល់ពីរឿងហ្នឹងមកខ្វល់រឿងអាគួយបាណាណោះវិញឥឡូវយើងចាប់ផ្ដើមយករឿងតានៅព្រៃវែងយកមកធ្វើឲ្យយើងចង់តែសើចសើចលោកសាដាមមែនតើរឿងនេះវាគួរអស់សំណើចដូចថាអីទៅឲ្យអាកាសែតស្អីគេណា Sunday Guardian អីណាបោះឥណ្ឌាអត់ដែលលោកមូនណារ៉េតចំណុចនេះខ្ញុំយើងអ្នកកាសែតដូចគ្នាយើងយល់ណាអំពីការទិសេហ្នឹងហើយអ្វីដែលកាសែតឥណ្ឌាហ្នឹងចេញមកហ្នឹងវាអត់សមហើយអត់សមហើយសេណារីយ៉ូការលេងឆាកលេងសម្ដែងលខោននឹងវាអត់សមទៅទៀតគាត់ថាបានកសែតនឹងមកនឹងនិយាយពីផុសប្រងព្រាតតាមគ្រប់ចរន្តទាំងអស់តាំងពីនាយករដ្ឋមន្ត្រីតាំងពីប្រធានព្រឹទ្ធសភារាប់ស្ថាប័នរដ្ឋបាទចុះអាកសែតដែលគេចុះផ្សាយអំពីរឿងនេះប្រព្រឹត្តអំពើពុករលួយនៅស្រុកខ្មែរនេះនីតិរដ្ឋធ្លាក់ចុះសន្តិភាពអត់មានដែល Freedom House គេចេញរាល់ឆ្នាំនេះហេតុអីអត់ដែលសោះអញ្ចឹងអត់ដែលយកមកដាក់ធ្វើការវាយតម្លៃសោះអញ្ចឹងហេតុអីមកកាសែតនេះវាយបហាអាមេរិកនាំគ្នាទៅ share នាំគ្នាទៅរាប់តាំងពីចរន្តប្រព័ន្ធរដ្ឋទាំងមូលបាទលោកមុនតារាបាទអរគុណលោកសាដាលើករឿងនេះខ្ញុំនឹកឃើញការខ្ញុំធ្វើការនៅវិទ្យុអាស៊ីសេរីខ្ញុំសម្ភាសអេដាមឈៀងវុនលោកឈៀងវុនកាលហ្នឹងប្រជាប្រដ្ឋស្គាល់គាត់ច្បាស់ណាស់មិនសូវចូលចិត្តគាត់ប៉ុន្មានទេព្រោះគាត់គេថាគាត់មាត់អត់គម្របអីអញ្ចឹងណាប៉ុន្តែគ្មានទេតួនាទីរបស់មន្ត្រីគេនឹងគេទេថាអញ្ចឹងតាពេលដែលខ្ញុំសម្ភាសគាត់ម្ដងណាក៏គាត់ប្រើឃ្លាមួយដែលយើងស្ទើរតែចាំរត់មាត់គ្រប់គ្នាគាត់ថាយកឈើពុកមកឆ្លាក់ធ្វើបដិមាហើយនាំគ្នាគោរពខ្ញុំសូមអរគុណលោកអាដាមឈៀងវុនដែរដែលនិយាយទៅពេលដែលធ្វើការជាមួយមន្ត្រីគណៈបកប្រជាជនក៏យើងដឹងសុភាសិតខ្មែរនឹងដែលគាត់ប្រើនឹងក៏យើងដឹងថាសុភាសិតដ៏សមមានន័យសមរម្យណាស់ជួនកាលដើមឈើពីរមេដើមកុំយកមកធ្វើជាព្រៃអីហ្នឹងគឺថាគាត់និយាយសោតដល់ចាំណាហើយដល់ពេលសួរគាត់ថាអាដាមរឿងនេះយ៉ាងម៉េចដែរអញ្ចឹងទៅគាត់ឆ្លើយមកវិញថាអើយកុំទៅយកអាឈើពុកយកមកធ្វើជាបដិមាហើយនាំគ្នាគោរពនោះរឿងហ្នឹងចង់និយាយថាវារឿងអត់បានការអីសោះហេតុអីពីអស់លោកនឹងខ្វល់ខ្វាយពីរឿងហ្នឹងម្ល៉េះឥឡូវនេះអារឿងឈើពុកយកមកឆ្លាក់ធ្វើជារូបបដិមានេះចាប់ផ្ដើមជាកម្រិតចិត្តដងរបស់ខាងមន្ត្រីដឹកនាំរដ្ឋាភិបាលខ្មែរយើងនៅពេលដែលកាសែតឥណ្ឌានឹងមួយផ្សាយពីរឿងចោតប្រកាន់រដ្ឋបាលរបស់លោកโจ Biden ពីរឿងចូលដៃធ្វើបដិវត្តពណ៌រំលាយរដ្ឋាភិបាលកម្ពុជាហើយខ្ញុំគិតថាអស់សំណើចមែនទែនត្រង់ថាចុះកម្ពុជានឹងមានផលស្អីគេក៏សម្បើម្ល៉េះសម្រាប់សហរដ្ឋអាមេរិកដែលត្រូវការរំលាយឲ្យខ្ទេចខ្ទីទៅដើម្បីបានចំណេញអីព្រៃឈើអីរ៉ែធម្មជាតិឬក៏ស្អីបើយើងវាអស់ខ្លួនឯងទៅទៀតវាត្រង់ថាបើឲ្យគេទៅយកណាមិនដឹងទៅយកស្អីគេទៀតអ្វីដែលជាការចោទប្រកាន់នេះហើយខ្ញុំគិតថាអស់លោកគួររៀបចំខ្លួនឡើងវិញឲ្យវាភាសាអង់គ្លេសហៅថា mature ឲ្យវាចាស់ទុំជាងនឹងបន្តិចទៅព្រោះអានយោបាយបែបក្មេងបៀមដៃហ្នឹងវា30-40ឆ្នាំហើយគេស្គាល់អស់ហើយយើងសាកឲ្យវារៀងចាស់ជាងនឹងបន្តិចទៅបានទេក្មេងបៀមដៃក៏គេមើលដឹងដែរ
ស្អីគេមកចូលបៃដិនអីទៅធ្វើបដិវត្តហើយចោតចូលបៃដិនថារំលាយចូលរួមដៃរំលាយរដ្ឋាភិបាលកម្ពុជាដោយយកលេសថាអង្គការមួយចំនួនដែលផ្ដល់លុយឲ្យខាងក្រុមសកម្មជនតស៊ូមតិនៅក្រៅប្រទេសហ្នឹងគឺជាអ្នកដែលឲ្យឈ្នួនបដិវត្តពណ៌ហ្នឹងកាន់តែចេះហើយអង្គការហ្នឹងមានដូចជាអីខ្ញុំរៀបរាប់លោកសារដាកំសោចណាអង្គការ NDI បាទគឺ National Institute of Democracy អង្គការវិទ្យាស្ថានជាតិប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិកហើយខ្ញុំនឹងពិពណ៌នាប្រាប់អស់លោកឲ្យលំអិតថាឈប់ប្រើពាក្យហ្នឹងទៀតទៅវាគ្មាននរណាជឿអស់លោកទេទី2គឺអង្គការUSAID គឺអង្គការជំនួយអន្តរជាតិរបស់សហរដ្ឋអាមេរិកសម្រាប់ជួយប្រទេសទូទៅនៅលើពិភពលោកទី3គឺអង្គការ IRI គឺ International Republican Institute នឹងវិទ្យាស្ថានសាធារណរដ្ឋរបស់សហរដ្ឋអាមេរិកនឹងហើយចុងក្រោយនឹងគឺអង្គការ Open Society អង្គការមូលនិធិធំមែនតើឥឡូវនេះគេហៅOSF អីចឹង Foundation គេដូរហើយរបស់លោកជួចSoros អូមានណាស់ជួច Soros នឹងគឺជាមហាសទ្ធិដែលប្រាក់គាត់នឹងសម្បូរពេកអត់លុយដើម្បីនឹងយកទៅក្រាលដេកចឹងគាត់ជួយសង្គមយកលុយនឹងមកឲ្យអង្គការសង្គមស៊ីវិលដែលចង់បានប្រជាធិបតេយ្យនឹងយកទៅដើម្បីបណ្ដោះយុវជននឹងឲ្យប្រទេសខ្លួននឹងខ្លាយជាប្រទេសមានប្រជាធិបតេយ្យដើម្បីសិទ្ធិសម្រេចរបស់ប្រទេសនឹងគឺនៅលើដៃកណ្ដាប់ដៃរបស់ប្រជាពលរដ្ឋហើយអង្គការ NDI ក៏តែអញ្ចឹងអង្គការ IOI ក៏តែអញ្ចឹងអង្គការ NED National Endowment សម្រាប់ជួយលុយដល់សកម្មជនតស៊ូមតិនៅលើប្រទេសជាង150អស់លោកបាទសូមអស់លោកជ្រាបណា NDI IOI ឬក៏អង្គការ OSF ហ្នឹងគឺទាំងអស់គ្នាហ្នឹងណាដែលខ្ញុំរៀបរាប់ម្បាញ់ម៉ានមិញហ្នឹងគឺធ្វើការជាង30ខ្លះ60ឆ្នាំហើយគឺជួយប្រទេសជាង150នៅលើពិភពលោកអញ្ចឹងអង្គការទាំងអស់ហ្នឹងគឺនាំគ្នាធ្វើបដិវត្តពណ៌រំលាយប្រទេស100ជាងហ្នឹងនៅលើពិភពលោកហ្នឹងមែនហើយអង្គការហ្នឹងមិនមែនធ្វើតែនៅក្នុងប្រទេសកុម្មុយនីសទេប្រទេសណាក៏គេធ្វើដែរប៉ុន្តែវាអត់ត្រូវគ្នាជាមួយនឹងប្រទេសកុម្មុយនីសដោយសារអីដោយសារលុយដែលគេជួយហ្នឹងហើយសូមជំរាបទាំងលុយជួយបានមកពីណាទៀតអង្គការទាំងអស់នេះគឺជាអង្គការ non partisan ទៅទៀតអង្គការមិនប្រកាន់និន្នាការនយោបាយបកណាទេគឺជាអង្គការក្រៅរដ្ឋាភិបាលបានលុយពីរដ្ឋសភាហើយរដ្ឋសភាហ្នឹងនិងព្រឹទ្ធសភាហ្នឹងជាស្ថាប័នរបស់ Joe Biden មែនទេណាដឹកនាំសពថ្ងៃនេះរដ្ឋាភិបាលរបស់ Joe Biden សពថ្ងៃរដ្ឋសភា Joe Biden គ្រប់គ្រងមែនណាប៉ុន្តែព្រឹទ្ធសភាគឺជារបស់ខាង Republican ទេណាបើសិនជាអនុម័តកញ្ចប់ថវិកាដើម្បីជួយអង្គការទាំងអស់នេះបើព្រឹទ្ធសភារដ្ឋសភាខាង Joe Biden ព្រមក៏ដោយបើព្រឹទ្ធសភាខាងលោក Trump នឹងមិនព្រមក៏អត់អាចចេញមកឲ្យជួយអង្គការទាំងអស់នេះបានដែរប៉ុន្តែគណៈបកទាំងពីរនេះគេមូលមាត់គ្នាដោយសារអីគោលការណ៍ប្រជាធិបតេយ្យគឺគេត្រូវតែឲ្យកញ្ចប់ថវិកានោះដើម្បីជួយទៅអង្គការទាំងនេះយកទៅជួយបន្តដូច្នេះបើចោទលោកជូបៃដិនថាជារដ្ឋបាលបំផ្លាញបដិវត្តពណ៌ចង់ធ្វើបាបស្រុកខ្មែរឲ្យមកលើកតត្រាំថាថ្មីមកហ្នឹងគឺជាមនុស្សស្អាតស្អំអស់លោកយល់ច្រឡំហើយស្រុកអាមេរិកនេះគឺរដ្ឋបាលណាក៏គេធ្វើតែអញ្ចឹងដែរគឺគេត្រូវតែជួយអង្គការទាំងអស់ដោយសារអីអង្គការនេះគឺជាដង្ហើមប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិកជាមុខមាត់អស់លោកមានចាំឯកាលពីឆ្នាំ2017ដែលអស់លោកបំផ្លាញ NDI មួយនៅកម្ពុជាគឺថាបំបិតកាយឡ័យគេខែសីហាខ្ញុំចាំច្បាស់ណាស់ដូចថាចាំច្បាស់អី3 4ខែមុននឹងរំលាយគណៈមុននឹងបិទកាយឡ័យរបស់អាស៊ីសេរីហ្នឹងគឺបិទអង្គការធំមែនតើរបស់សហរដ្ឋអាមេរិកមួយនៅស្រុកខ្មែរគឺបានន័យថាយើងខំដៃអ្នកដែលបញ្ចុកអាហាររបស់យើងជាការពិតហើយអាហារដែលបញ្ចុកទៅមួយចំនួននោះវាទៅជាវល់គេហៅអីបដូលពេជ្រអ្នកខ្លះហ្នឹងលេបវាមិនចូលទេវាល្វីងណាស់ព្រោះដោយសារអីតែយើងមិនចូលចិត្តអាហារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សហ្នឹងទេយើងចូលចិត្តតែអាហារកុម្មុយនីសតែដល់ពេលអ្នកដែលគេចូលចិត្តចិត្តសិទ្ធិមនុស្សនិងប្រជាធិបតេយ្យវាផ្អែមដូចទឹកឃ្មុំអញ្ចឹងដល់អញ្ចឹងយើងអត់ចូលចិត្តយើងវាយដៃចោលទាំងអស់អត់អាអ្នកចូលចិត្តទឹកឃ្មុំហ្នឹងក៏អត់បានហូបដែរព្រោះយើងខ្លាចនឹងវាជាបដូលពេជ្រដល់អញ្ចឹងដេញគេចេញមកហ្នឹងគឺថាយើងអស់ចាមែនតើកម្ពុជាយើងនឹងខែងរែងមែនតើដោយសារអីគឺយើងបង្ហាញថាកម្ពុជាមិនខ្ចីដង្ហើមបរទេសដកទេសូម្បីតែអាមេរិក NDI ដែលជាអង្គការធំមួយអង្គការក្រៅរដ្ឋាភិបាលរបស់អាមេរិកដេញហាញតណាត់តណែង
ដូចថាអស្ចារ្យខ្ញុំមើលទៅវ៉ាវខ្ញុំថាអូខ្មែរយើងអស្ចារ្យមែនទែនដូចលោកហ៊ីងប៊ុនហៀនចង់បាយមួយអាមេរិកកាលជំនាន់ហ្នឹងអញ្ចឹងខ្ញុំថាដូចថាអីហេតុអីក៏យើងធ្វើឲ្យយើងដូចថាប្រាវមានមោទនភាពម៉េចខ្មែរយើងដូចថាយើងខែងរ៉ែងប៉ុន្តែខែងរ៉ែងខុសរឿងដល់ពេលដែលយើងបដិញ NDI ចេញមកឱកាសពលីគណៈបកសង្គ្រោះជាតិបិទស្ថានីយ៍វិទ្យុរបស់អាស៊ីសេរីបិទបន្តទៅហូត Cambodia Daily ហើយដល់តាំងតែពីហ្នឹងមកយើងមានដែលបានទទួលពរជ័យពីទេវតាមកពីណាប្រដាសារហូតគេដាក់ទណ្ឌកម្មគេដកជំនួយគ្រប់បែបសពបែបយ៉ាងអីចឹងមកយើងនឹងរីងរៃពីហ្នឹងមករហូតហើយទៅពឹងចិនពឹងអីចឹងដូច្នេះសរុបសេចក្តីមកវិញខ្ញុំចង់និយាយអញ្ចឹងនៅពេលដែលអាឈើពុកយកមកឆ្លាក់ធ្វើបដិមាហើយយើងនាំគ្នាយកមកបន់ស្រន់ណាគឺជាទង្វើអាគុណធម៌មួយខ្លាំងណាអាកាសាចផ្សាយនៅអាសាន់ដេស្អីគេការឌៀនហ្នឹងពិភពលោកឲ្យស្ងាត់ឈឹងគេស្ងាត់គេសើចគេសើចយើងគេថាចុះរោស្អីនិយាយអត់បានទេបានតែនិយាយរឿងចូលបៃដិនទៅគ្រប់គ្រងធ្វើបដិវត្តគាត់បាទកាសែតហ្នឹងខ្ញុំស្រាវជ្រាវមើលដូចអត់មានស្ថាប័នអីច្បាស់លាស់ដូចទឹមបកើតដូចទឹមបកើតបានប្រហែលថ្ងៃហីក៏ចាប់ផ្ដើមផុសអត្តបទនឹងទៅហើយអ្នកកសែតឥណ្ឌានឹងទៅមកពីណាដូចមិនមានឃើញអីច្បាស់លាស់ហើយមិនមែនជាស្ថាប័នអីផងលោកនឹងស្រាប់ហើយការបង្កើត website បង្កើតតែមួយថ្ងៃបាន website មួយ website ឥឡូវនេះបង្កើត free ទៅទៀតស្រួលបង្កើតណាបាទហើយការយើងឃើញថា Facebook នឹងឃើញមានតែរូបគាត់នឹងតិចតួចរបស់អ្នកកសែតឥណ្ឌានឹងហើយមិនដឹងថាយ៉ាងម៉េចហើយឯកសារដែលឥណ្ឌានឹងចុះផ្សាយនោះដូចខាងក្រុងភ្នំពេញនឹងបញ្ជូនទៅឲ្យទាំងអស់បាទបញ្ជូនឲ្យទាំងអស់លោកសារដាខ្ញុំសូមសរសើរចំណេះចំណាញនៅក្នុងការស្រាវជ្រាវនៅក្នុងការមើលឃើញខ្ញុំជឿថារាល់អ្នកដែលមានគេហៅថាគុណិតសុភ័ក្រនិឆ័យឬក៏គេហៅសត្យានុម័តហ្នឹងមិនមែនអត្តនោម័តមើលទំនងនៃការសរសេរលំនាំនៃការសរសេរយើងដឹងភ្លាមគុណភាពទឹកដៃនៃការសរសេរហ្នឹងវាប្រហុកជ្រុលបាទហើយខ្ញុំជឿថាឥណ្ឌាមិនដូចទទួលទានប្រហុកដូចខ្មែរទេមិនអញ្ចឹងណាចុះហេតុអីបានប្រហុកយើងទៅធ្លាក់នៅលើសារព័ត៌មានរបស់ឥណ្ឌាប៉ុន្តែប្រហែលជាឈ្ងុយក្លិនប្រហុកនឹងឯងដែលធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឬក៏មន្ត្រីនៅប្រទេសកម្ពុជាឬក៏សារព័ត៌មានដែលឈ្ងុយប្រហុកមួយចំនួនហ្នឹងគឺយកមកផ្សព្វផ្សាយប្រងព្រាតប៉ុន្តែនៅស្រុកក្រៅនេះអត់មានកសែតណាមួយដែលគេចាប់អារម្មណ៍នឹងការផ្សាយខ្វះមូលដ្ឋានបែបហ្នឹងហើយខ្ញុំចង់ជំរាបអញ្ចេះខ្ញុំដឹងភ្លាមថាដូចលោកសារដាគិតអញ្ចឹងព័ត៌មានដែលកសែតនេះផ្សាយហ្នឹងគឺហាក់បីដូចជាការសរសេរមានមន្ត្រីណាមួយនៅស្រុកខ្មែរដែលសរសេរឲ្យព្រោះវាប្រហុកខ្លាំងពេកហើយខ្ញុំជឿថាអស់លោកបើខ្ញុំទឹកដៃខ្មែរណែសេខ្ញុំសុំចេះខ្ញុំសុំឲ្យជាខ្ញុំឲ្យជាយោបល់អញ្ចេះណាបើអស់លោកលើក្រោយសរសេរព័ត៌មានចង់ផ្សាយនៅលើសារបណ្ដាញសារព័ត៌មានអន្តរជាតិខ្ញុំសុំឲ្យយោបល់អញ្ចេះប្រើ AI អស់លោកបើសិនជាអស់លោកមិនយល់ថាតើ AI ជាអីប្រើ AI ព្រោះអាពេលដែលយើងដាក់អាភាសាអង់គ្លេសយើងចូល AI ហើយយើងឲ្យ AI វាចាប់ផ្ដើមចង់បានអត្ថបទ professional វានឹងកែអត្ថបទហ្នឹងទៅជា professional ស្ដាប់ទៅមើលឡើងឃើញប្រហុកហ្មងគឺថាវាជា hamburger សតហ្មងហើយអត់អស់លុយទេ free ហើយអញ្ចឹងអីដូចអត់ពិបាកធ្វើទេអាហ្នឹងចង់និយាយថាហើយសឹមបើពេលតែគេធ្វើចេញទៅជា hamburger hot dog អីចឹងណាចាំអស់លោក quote ពីគេដកស្រង់ពីគេមកយកមកផ្សាយវាហាក់បីដូចជារបស់គេដល់ពេលនៅសល់ប្រហុកសុទ្ធអញ្ចឹងដល់យើងយកមកផ្សាយតាមគេវាទៅជាយើងហ្នឹងជាអ្នកធ្វើវិញណាឲ្យមានមតិសង្វិមតិសង្ស័យតែយ៉ាងណាខ្ញុំអត់ចង់ថាគេចោតដែរគេថាអឺពួកអាផ្សាយនឹងក្រៅប្រទេសហ្នឹងតែអញ្ចឹងដែរជឿពេលខ្លះហ្នឹងអាស្អីឈើពុកអីហ្នឹងយកមកឆ្លាក់សើបដមាហ្នឹងមកកណោហ្នឹងស្អីណាផ្សាយសើប្រភពសុំលាក់ឈ្មោះអីណាកាលបានឈប់លាក់ឈ្មោះតាមពិតអស់លោកទាំងអស់អត់ទាន់ស្គាល់វិស័យសារព័ត៌មានអស់លោកធ្វើការរិះគន់នឹងខ្ញុំមិនទៅជាបន្ទោសអីទេវាត្រឹមត្រូវហើយការផ្សាយមួយចំនួនដាក់លាក់ប្រភពគាត់ថាអេលាក់ប្រភពពេលខ្លះ10ដងលាក់ប្រភព9ដងហើយអាមួយដងបានទៅផ្សាយអស់លោកអត់យល់ក្នុងបរិបត្តិនៅក្នុងប្រទេសដែលមានការដឹកនាំប្រទេសបែបកុម្មុយនីសការដែលបង្ហាញប្រភពព័ត៌មានគឺជាគ្រោះថ្នាក់ខ្លាំងណាស់អញ្ចឹងបើអស់លោកធ្វើឲ្យសារព័ត៌មាននឹងមានភាពសេរីត្រឹមត្រូវនឹងយុត្តិធម៌មានដូចថាកុំធ្វើទុកបុកម្នេញតាមយាយីក្នុងការផ្សាយអត្តបទរបស់គេកុំចាប់អ្នកសារព័ត៌មានដាក់គុកអីលក្ខណៈលក្ខ
ប្រភពអស់ហ្នឹងនឹងចេញឈ្មោះអស់ហើយព្រោះប្រភពដែលលាក់ហ្នឹងភាកច្រើនជាប្រភពរបស់គណៈបកប្រជាជនហ្នឹងហើយចោះអស់លោកចង់ឲ្យបង្ហាញមែនបើបង្ហាញអស់លោកនឹងទៅធ្វើទុកបុកម្នេញពួកគេដាក់គុកអស់បានណាឲ្យប្រភពមកមកទៀតដូច្នេះក្នុងនាមជាវិជ្ជាជីវៈសាអ្នកសារព័ត៌មានគឺយើងលាក់ប្រភពបើជុកចំពោះខ្ញុំវិញណាលុះខ្សែគឺប្រភពហ្នឹងគឺមិនអាចប្រាប់បានទេដោយសារអីវាជាក្រមសីលធម៌វិជ្ជាជីវៈសារព័ត៌មានឲ្យអស់លោកចង់បានប្រភពហ្នឹងមកពីណាបើសិនជាអស់លោកគិតថាអេប្រភពហ្នឹងលាក់យូរពេកគេចង់បានដើម្បីឲ្យអាកសែតរបស់យើងនឹងវាមានភាពគួរឲ្យជឿទុកចិត្តប៉ុន្តែសំខាន់វាមិនមែននៅលើប្រភពទេខ្លឹមសារនៃព័ត៌មានដែលធ្វើឲ្យអស់លោកឈឺចាប់នៅពេលដែលអស់លោកគិតថាព័ត៌មាននឹងវាជាប្រឌិតអស់លោកមិនចាំបាច់យកចិត្តទុកដាក់អីទេហើយវាផ្សាយទៅវាកោកផ្សិតមាត់តដោកឆ្អែតតពោះកបីហ្នឹងប៉ុន្តែអស់លោកខ្លាចសម្ោលខ្លួនឯងហ្នឹងដូចនិយាយមកវាដូចត្រូវម៉េចអាចប្រភពវានៅណាមករស់រឿងប្រភពវិញតែអាសាច់រឿងមែនតើត្រូវហើយតែសំខាន់ចង់ដឹងប្រភពអាបដឹងប្រភពធ្វើកអាប្រភពហ្នឹងអីចឹងទៅដូច្នេះល្បិចអស់ហ្នឹងអស់លោកគេដឹងអស់ហើយហើយអ្វីដែលលោកធ្វើនេះណាក្នុងការផ្សាយព័ត៌មានរបស់កាសែត The Sunday Guardian របស់ឥណ្ឌាដែលចោទរដ្ឋាភិបាលជូ Biden ថាចង់ធ្វើបដិវត្តពណ៌នេះគឺអស់លោកកំពុងតែសាបព្រោះការភ័យខ្លាចទៀតហើយយល់ទេមានឈ្មោះអ្នកស្រីមូសុខហួរទទួលបានលុយ 50,000 ដុល្លារពីអង្គការនេះទទួលបានលុយ 30,000 ដុល្លារពីអង្គការនេះដើម្បីដឹកនាំក្រុមធ្វើបាតកម្មឬអីអើយខ្ញុំឥឡូវខ្ញុំឲ្យឧទាហរណ៍អស់លោកមួយណាបើសិនជាលោកមានកាតមួយគេឲ្យ credit card មួយមានលុយថា 10,000 ដុល្លារចោះហើយលោកបើក restaurant ភោជនីយដ្ឋានដើម្បីលក់អាហារបម្រើភ្ញៀវហើយនៅកន្លែងដេប៉ូមួយហ្នឹងគេជាដេប៉ូ restaurant ដេប៉ូសម្រាប់ចែកសម្រាប់លក់អាហារដែលមានតម្លៃធូរថ្លៃឬក៏ជាលក់ឲ្យអាហារយើងតែម្ដងចែកជូនដែលឥតគិតថ្លៃដើម្បីយកទៅលក់អីលក់ធ្វើអីធ្វើបានចំណេញពួកអីគឺជាការដោយសារព្រោះអំពើល្អដើម្បីឲ្យអស់លោកយកទៅចែកអ្នកក្រអ្នកឯងចឹងទៅអញ្ចឹងនៅពេលដែលយើងមានប័ណ្ណហ្នឹងហើយអាហារហ្នឹងគឺគេបានផ្ដល់អាហារយើងដែលឥតគិតថ្លៃយើងទៅទិញពីផ្សារដើម្បីអស់លុយឬក៏យើងទៅឯកន្លែងហ្នឹងដើម្បីយកម្ហូបហ្នឹងមកដើម្បីធ្វើឲ្យអតិថិជនលក់ខ្លះបានទៅឬក៏អត់លក់ចែកជូនអ្នកគ្នាក្រីក្រខ្វះខាតទៅដូច្នេះអាហ្នឹងមិនមែនជាទង្វើខុសច្បាប់ទេទង្វើខុសច្បាប់អាម៉េចទៅឧទាហរណ៍ NDI ឲ្យលុយទៅអ្នកស្រីមូសុខួរ 50,000 ដុល្លារដើម្បីធ្វើការតស៊ូមតិខាងការតស៊ូមតិហ្នឹងដើម្បីអីដើម្បីឲ្យវាមានសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញស្ដាប់សិទ្ធិមនុស្សនិងប្រជាធិបតេយ្យហាទាំងអស់ហ្នឹងគឺជាបេសកកម្មរបស់អង្គការផ្ដល់លុយទាំងអស់ហ្នឹងតើលុយគេពក់ពាន់លានពាន់លានដុល្លារមួយឆ្នាំចែកទៅអង្គការទាំងអស់ហ្នឹងដើម្បីអីដើម្បីយកទៅស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញដើម្បីបន្តពង្រឹងចលនាតស៊ូមតិរបស់បងប្អូនយើងទុកគ្រប់ទិសទីទាំងអស់ទាំងបណ្ដាញយុវជនទាំងស្អីទាំងអស់ហើយបើសិនជាអស់លោកទាំងអស់ហ្នឹងបានលុយពីអង្គការទាំងអស់នេះវាអត់មានអីផ្លែកទេអស់លោកអត់មានបដិវត្តពណ៌ទេវាជារឿងអំណោយរបស់គេចូលនៅក្នុងក្របខ័ណ្ឌនៃការជួយរបស់គេតាគេជួយស្រុកខ្មែរយើងតាមមកកណោហ្នឹង NDI ក៏ជួយស្រុកខ្មែរយើងមកកណោកាលពីមុនជួយទាំងគណៈបកប្រជាជនបណ្ដោះបដាលមន្ត្រីប៉ូលីសមន្ត្រីអីចឹងតាគាត់ថាអស់លោកគិតថាមិនបាច់បដោះបដាលទេមនុស្សយើងតែចេះដឹងច្រើនពេកហ្នឹងក្លោះខ្ទាស់រដ្ឋាភិបាលហ្នឹងអញ្ចឹងសុកចិត្តឲ្យល្ងឹតល្ងងចុះសំណុកគ្រប់គ្រងអាហ្នឹងតែដេញគេចេញមកអញ្ចឹងតែហើយអញ្ចឹងគេជួយទៅស្មោះតែយើងគេឲ្យលុយយើងដើម្បីយកទៅដោះស្រាយបញ្ហាយើងចោទគេថាជាបដិវត្តពណ៌ហើយដល់ពេលផ្សាយអញ្ចឹងចាប់ផ្ដើមយល់លេះអូបើក្រុមនមីងមូសុខហួរបានទទួលលុយពី NDI ពី IRI USAID ឬក៏ OSF ហ្នឹងចាប់ផ្ដើមចោតអ្នកណានៅក្នុងបណ្ដាញរបស់អ្នកស្រីមូសុខហួរសក្រមបដិវត្តពណ៌ទាំងអស់ព្រោះគាត់ចងបដិវត្តពណ៌ពីលើមកហើយនោះចោតរដ្ឋាភិបាលជូ Biden ថាធ្វើបដិវត្តពណ៌អស់លោកបើសិនជាផ្សាយព័ត៌មានណាយ៉ាងហោចណាក៏សរសេរអ៊ីមែលមួយទៅសេតវិមានសួរលោកជូ Biden សិនដែរមិនអញ្ចឹងឯងព័ត៌មានដែលគេចោតអញ្ចឹងហ្នឹងវាមិនមកអត្តបទសរសេរមកហ្នឹងគឺថាអត់គឺថាស្មានទាំងអស់អារឿងរដ្ឋបាលជូ Biden ដែលចោតគេទាំងចង្អោថាទៅផ្ដួលរំលំរដ្ឋាភិបាលបរទេសមួយជាការចោតទាំងបំពេញណាហើយយើងអត់ទាំងទៅសួរម្ចាស់ខ្លួនគេមួយម៉ាត់ហើយយកមកផ្សាយបានណាខ្ញុំធ្វើអ្នកសារព័ត៌មានយូរឆ្នាំដែរខ្ញុំអត់យល់ថាហេតុអីបានជាយើងអាចសរសេរព័ត៌មានបែបនេះបានយ៉ាងហោចណាស់ក៏ដាក់ថាតាក់តងទៅអ្នកណាំពាក្យក្រសួងការបរទេសលោកជូ Biden ឬក៏មន្ត្រីនេះមន្ត្រីនោះហើយបើថាតាក់តងបានតែយើងត្រូវការអីទៀតទេវាអត់ដូច្នេះសរុបសេចក្តីមកយើងនាំគ្នាទៅយកអាឈើពុកនឹងមកឆ្លាក់ធ្វើបដិមាចុះផ្សាយព្រមគ្នាលោកមុនរ៉េតអត្តបទនេះបើយើងមើលពីចម្ងាយទៅដូចលោកហ៊ុនសែនដែលឲ្យគេសរសេរចឹង
យើងមើលគ្រាន់តែឃើញណាឃើញលោកហ៊ុនសែនព្យាយាមដូចថាបំប៉ោងអានឹងថែមទៀតព្យាយាមផ្លុំថែមទៀតសំបីតែអត្តបត្តិនឹងយកមកដាក់នៅលើផេករបស់គាត់ហើយដាក់កលើដាក់អីអសរនោះទៅប្រែកលើរចនាទៅលើចំណងជើងនឹងសម្បើមហ៎អីអញ្ចឹងទៅហាក់ដូចជាគាត់នឹងយកចិត្តទុកដាក់មែនទែននៅក្នុងការផុសអត្តបត្តិហ្នឹងណាហើយបើយើងអ្នកមើលពីចម្ងាយទៅវិជាជនឬក៏អ្នកចេះដឹងគេមើលពីចម្ងាយដោយលោកហ៊ុនសែនជាអ្នកឲ្យសេអញ្ចឹងបាទខ្ញុំជាដោយស្មោះត្រង់ដោយសារតែយើងមិនមានព័ត៌មានច្បាស់លាស់ខ្ញុំគេហៅភាសាអង់គ្លេសហៅថា give the benefit of the doubt បានន័យថានៅពេលមានវិមតិសង្ស័យខ្ញុំចាត់ទុកថាលោកហ៊ុនសែនមិនដឹងរឿងនឹងចោះមន្ត្រីគាត់យើងដូចថាពិបាកនឹងឲ្យចោទថាពួកគាត់នៅពីក្រោយប៉ុន្តែទង្វើរបស់យើងនៅក្នុងការដែលទៅយកអានឹងមកផ្សាយពេញទឹកពេញដីតាគ្នាយើងវាធ្វើឲ្យមានវិមតិសង្ស័យទៅវិញណាចាវិមតិសង្ស័យហ្នឹងបានជាប្រយោជន៍យើងទាំងអស់គ្នាទៅថាអាចពួកគាត់ទៅដឹងដូច្នេះអស់លោកឈប់ធ្វើឲ្យមានដានបែបហ្នឹងទៀតទៅខ្ញុំជឿថាអានេះគឺជាដានចាស់ដោយអាមុនអញ្ចឹងនៅពេលដែលចាប់ផ្ដើមចេញរឿងបដិវត្តពណ៌ហ្នឹងរោរឿងហ៎ចាប់ផ្ដើមរោរឿងនៅក្នុងបណ្ដាញគេហើយវាស្របពេលនឹងឮសូរថាលោកសំរងស៊ីហ្នឹងចាប់ផ្ដើមបង្កើតឲ្យមានចលនាតស៊ូមតិប្រជាធិបតេយ្យអីផងអាចនឹងទៅបង្កើតរដ្ឋាភិបាលសមោលឬក៏រដ្ឋាភិបាលនិរទេសអីផងអញ្ចឹងទៅធ្វើឲ្យមានព័ត៌មាននេះដើម្បីយកលេសអញ្ចឹងទៅអ្នកដែលចង់ចូលរួមចាប់ផ្ដើមភ័យខ្លួនទៀតទៅព្រោះអូតាគេថាអញ្ចឹងអ្នកណាជាប់ជាមួយក្រុមនមីងមូសុខហួរបដិវត្តពណ៌ចាប់ដាក់គុកអស់ទៀតហើយអីអញ្ចឹងទៅហើយពួកគាត់ចាប់ផ្ដើមប្រហើរសាមកបដាបដាសកម្មជនគាត់ដែលឆ្លើយនៅក្នុង comment ហ្នឹងក៏អញ្ចឹងដែរគាត់ថាអូលោកសំរងស៊ីធ្វើនយោបាយយូយូសកម្មជនពួកគាត់ជាប់គុកចិត្តអស់ហើយឥឡូវគាត់ប្រហើរអស់ហ្មងខ្ញុំជឿថាភាសាបែបនេះគឺជាភាសាអគុណធម៌មែនតើភាសាដែលនិយាយថាលោកសំរងស៊ីគឺជាដើមចមនៃការជាប់គុករបស់សកម្មជននៅស្រុកខ្មែរឬនៅស្រុកណាគឺជាគំនិតទុច្ចរិតនៅក្នុងការអកតិសពបែបយ៉ាងខ្ញុំសុំទោសប្រើពាក្យរៀងធំបន្តិចព្រោះដោយសារតែអាវិធីសាស្ត្របែបរៀងធូលោធូថ្លៃពេកអញ្ចឹងយើងមិនគួរមកប្រើការទេយើងត្រូវចាំថាលោកសំរងស៊ីលោកកំសខានិងមន្ត្រីគណៈបកសង្គ្រោះជាតិទាំងអស់អ្នកតស៊ូមតិទាំងអស់គឺជាជនរងគ្រោះជនរងគ្រោះមិនមែនជាអ្នកចាប់មនុស្សដាក់គុកទេជនរងគ្រោះគឺជាអ្នកទទួលផលនៃអំពើបាបនៃអំពើយុត្តិធម៌នៃការដឹកនាំគ្រប់គ្រងប្រទេសទេដូច្នេះនៅពេលដែលមនុស្សឬសកម្មជនគណៈបកប្រឆាំងជាប់ពន្ធនាគារកាន់តែច្រើនរត់ចោលស្រុកកាន់តែច្រើនណាមិនមែនជាទង្វើរបស់លោកសំរងស៊ីទេហើយខ្ញុំនិយាយនេះអត់មានបានលៀបសការៈអីពីលោកសំរងស៊ីឬក៏ការពារលោកទេខ្ញុំអត់ទេខ្ញុំការពារមនសិការឧត្តមគតិរបស់មន្ត្រីគណៈបកប្រឆាំងនៅក្នុងនេះខ្ញុំការពារអំពើល្អអំពើធ្វើត្រូវដែលខ្ញុំនិយាយចឹងអំពើធ្វើទៅរបស់លោកសំរងស៊ីនិងលោកកឹមសខានិងសកម្មជនគណបកសង្គ្រោះជាតិដីទៀតវាអាចជាវោពេចវាបដូលពេចដែលធ្វើឲ្យល្វីងជូចត់ដល់ថ្នាក់ដឹកនាំប្រទេសកម្ពុជាប៉ុន្តែវាជាទឹកខ្មុំរបស់ការអ្នកគ្រប់គ្រងរបស់គេដែរប៉ុន្តែនៅពេលដែលយើងបំផ្លាញហេដ្ឋារចនាសម្ព័ន្ធចាត់តាំងរបស់គេហើយអត់រអំពើអត់រយុត្តិធម៌អីសោះឲ្យគេហើយគេក្រោកឡើងតវ៉ាដើម្បីទាមទារយុត្តិធម៌ដោយខ្លួនឯងអានំដែលគេដាក់ដល់មាត់គេហើយនឹងនំរបស់គេសោះនឹងគេធ្វើខ្លួនគេសោះគេស្នាដៃគេគេខំទាំងអស់គ្នាយកមកទទួលទានហើយយើងទាញពីមាត់គេយុត្តិជន់ឈ្លីនៅដីចោលឥឡូវគេចាប់ផ្ដើមរើសនំនឹងមកវិញបោះដីទៅយើងទៅធាក់ទៀតទៀតយើងទៅចាប់អាណារឹសនំនឹងមកទៀតចុះយើងហាត់អីក៏មានគំនិតអីក៏ដូចថាខុសខើបែបនេះព្រោះដោយសារអីពួកគាត់សតើជាជនរងគ្រោះហើយនៅពេលដែលយើងធ្វើបាបគេខ្លាចជាជនរងគ្រោះគេតស៊ូមតិយើងចាប់ផ្ដើមលៀបពណ៌ចាប់ពួកគេដាក់ពន្ធនាគារបំផ្លាញគេឲ្យអស់ហើយទម្លាក់កំហុសទៅលើបុគ្គលសំរងស៊ីអីចឹងទៅដើម្បីឲ្យឃើញបុគ្គលនោះថាជាអ្នកបំផ្លាញអ្វីៗគ្រប់យ៉ាងតែអ្នកណាក៏គេមើលឃើញដែរមិនមែនលោកសំរងស៊ីធ្វើឲ្យសកម្មជនគាត់ជាប់គុកទេមិនមែនអ្នកស្រីមូសុខហួរឬក៏សកម្មជនគណៈបកសង្គ្រោះជាតិតំណាងរៀបផ្សេងទៀតធ្វើឲ្យសកម្មជនរបស់ខ្លួនជាប់គុកទេគឺដោយសារតែប្រព័ន្ធតុលាការរបស់យើងនៅកម្ពុជានឹងគឺវាគ្មានឯករាជ្យដោយសារតែថ្នាក់ដឹកនាំរបស់យើងនឹងតាមធ្វើទុកបុកម្នេញយាយីគេចង់តែចាប់គេដាក់គុកទោះជាមិនមានរឿងអីក៏យើងចាប់គេដាក់គុកបានដែរញុះញង់គ្រប់រឿងដូច្នេះនៅពេលដែលប្រព័ន្ធច្បាប់របស់យើងយើងទាញឲ្យយឺតដូចកស៊ូបន្តិចទៀតអស់លោកទាំងអស់គ្នាដែលគ្រប់គ្រងគណៈបកកាន់អំណាចនឹងក៏ជាប់គុកដែរចាំមើលតិចខ្ញុំនិយាយថាខុសនៅពេលដែលគេទាញច្បាប់នឹងឲ្យយឺតអស់ទៅវាអស់អាភិបអយុត្តិធម៌នឹងវាកើតឡើងជាមួយគណៈបកប្រឆាំងទៅវាអស់ហេះចាប់ផ្ដើម
ធ្វើបាបមន្ត្រីខ្លួនឯងណាដូចខ្មែរក្រហមអញ្ចឹងណាខ្មែរក្រហមដំបងសម្លាប់រង្គាលអ្នកដែលនៅក្នុងរជ្ជកាលចាស់ឲ្យតែជាប់សម្ដេចសីហនុអីឬក៏សង្គមមុនអីហ្នឹងតាក់វ៉ែនតាដូចខ្ញុំអីទៅមុនគេឲ្យចាប់ទាំងឲ្យសម្លាប់អីអញ្ចឹងធ្វើបាបឲ្យដល់ក្រោយមកចាប់ផ្ដើមលន់លទៅហ៊ានសាធារណរដ្ឋទួលពុជ្រៃនឹងសម្លាប់ម៉ឺនអ្នកអត់ដែលបានយកទៅបាញ់ចោលហ្មងសាហាវណាស់ដល់ពេលសម្លាប់យូយូសម្លាប់ផ្ទៃក្នុងណាអស់មានមនុស្សសម្លាប់ចាប់ផ្ដើមមន្ទិលផ្ទៃក្នុងកម្មាភិបាលខ្មែរក្រហមនឹងអ្នកបូពៀអ្នកអីចង់សោភឹមសោអីណាដូចគ្នាតាមសម្រាប់ហើយខ្ញុំជឿថាលោកនាយរដ្ឋមន្ត្រីហ៊ុនសែននឹងក៏ជួបបញ្ហាអញ្ចឹងដែរកម្មាភិបាលខ្មែរក្រហមនឹងរត់ដោយសារតែគេតាមសម្លាប់ផ្ទៃក្នុងនឹងតាដោយសារវាអស់មនុស្សសម្លាប់ហើយយើងមើលគុកទួលស្លែងនឹងដាក់នៅណាគេគុកទួលស្លែងគឺដាក់មន្ត្រីកម្មាភិបាលខ្មែរក្រហមតាមានដាក់មានទួប្រឆាំងមកវិញណាដោយសារយើងអស់មនុស្សសម្លាប់យើងចាប់ផ្ដើមមន្ទិលគ្នាឯងហើយអានឹងយើងនាំគ្នាបក់ផ្សែងនោះដែលយើងមិនរួចភ្លើងរួចភ្លើងហ្នឹងគឺបើសិនជាយើងធ្វើឲ្យប្រទេសហ្នឹងចាប់ផ្ដើមមានសុខសន្តិភាពមែនតើរៀបចំការបោះឆ្នោតត្រឹមត្រូវសេរីដោយយុត្តិធម៌ឲ្យមានអង្គការសង្គមស៊ីវិលកុំធ្វើបាបធ្វើទុកបុកម្នេញគេឲ្យអ្នកសាព័ត៌មានឯករាជ្យហ្នឹងអាចរិះគន់រដ្ឋាភិបាលស្ដាប់ពីគេខ្លះទៅហ៎អញ្ចឹងទៅវាមានចម្រោះអីអញ្ចឹងទៅគណៈបកនយោបាយចូលប្រកួតឲ្យមានភាពសេរីត្រឹមត្រូវយុត្តិធម៌អស់លោកមានតដែលឈឺក្បាលអីនៅក្នុងការតាមបំផ្លាញគេហ្នឹងមានប្របាក់អីអញ្ចឹងទៀតអញ្ចឹងទៅអាសង្គមហ្នឹងវាចាប់ផ្ដើមដើរទៅធម្មតាវាវិលទៅរកវិវត្តលំលំនាំធម្មតាវាអាចត្រូវការពេល5ទៅ10ឆ្នាំស្នាមរបួសមនុស្សដែលឈឺចាប់មិនអាចនឹងរសាយបាននៅក្នុងរយៈពេលខ្លីទេប៉ុន្តែត្រូវការព្យាបាលពីមួយថ្ងៃទៅមួយថ្ងៃមិនមែនត្រូវការឲ្យឈឺចាប់ពីមួយថ្ងៃទៅមួយថ្ងៃទៀតឯណាចាការឈឺចាប់ហ្នឹងវានៅតែយូរដូច្នេះអស់លោកឈប់បន្ទោសគណៈបកប្រឆាំងដែលថាធ្វើឲ្យសកម្មជនខ្លួនជាប់គុកតែត្រូវបន្ទោសថាខ្លួនឯងទេដែលធ្វើឲ្យរបបដឹកនាំរដ្ឋខ្លាយទៅជាកន្លែងដែលសកម្មជនមិនអាចនឹងតស៊ូមតិតាមផ្លូវអហិង្សាឬក៏ផ្លូវស្របច្បាប់បានឲ្យគ្នាជាប់គុកគ្រប់គ្នាដូច្នេះជាសរុបមកវិញអ្នកដែលគេមើលឃើញពេលអស់លោកចោតលោកសំរងស៊ីឬក៏មន្ត្រីគណៈបកសង្គ្រោះជាតិថាធ្វើឲ្យប្រទេសនេះឲ្យសកម្មជនចង់ក្រោយគាត់ជាប់គុកតាមពិតមែនទេពួកគាត់គឺជាវីរៈបុរសរបស់ពួកការតស៊ូរបស់គេតាបើមិនមានការតស៊ូរបស់គាត់មកដល់ម៉ោងនេះណាខ្ញុំជឿថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រហែលជាអាចទទួលទានដំណេកបានស្ងប់សុខសុខជាងឯងហើយខ្ញុំមិនជឿថាអូពួកខាងគណៈបកប្រឆាំងចង្រៃធ្វើឲ្យលោកនាយករដ្ឋមន្ត្រីមិនបានទទួលដំណេកសុខស្ងប់ឯងខ្ញុំចង់តែឲ្យលោកបានមានសុខភាពល្អនៅមានអាយុយឺនយូរទៀតទៅ10 20 30ឆ្នាំទៀតមើលការដឹកនាំរបស់លោកហ៊ុនម៉ាណែតមើលឃើញលោកក្រានបាវជាងឪពុកអីយ៉ាងម៉េចវាក៏ជាការល្អដែរប៉ុន្តែគួរអនុញ្ញាតឲ្យលោកហ៊ុនម៉ាណែតធ្វើការផងកុំធ្វើតែខ្លួនឯងទៅអញ្ចឹងលោកនឹងនឿយមួយជីវិតហើយហើយមួយទៀតសូមផ្ដាំប្រផ្ញើបងប្អូនផងដែរថាការដែលបង្កើតរដ្ឋាភិបាលឬក៏ចលនាអីនោះខ្ញុំគឺមានការបកស្រាយច្រើនណាស់ថាជាកោះចលនាខុសច្បាប់ជាការដែលបង្កើតមកនោះដើម្បីធ្វើបដិវត្តពណ៌ផ្ដួលរំលំរដ្ឋាភិបាលអីទៀតហើយដូច្នេះនេះសារនឹងវាស្របនឹងសារព័ត៌មានរបស់ឥណ្ឌានឹងដែលយកមកផ្សាយនឹងគេចាប់ផ្ដើមកសាងសំណុំរឿងគេទៀតហើយដូច្នេះនៅក្នុងការនឹងគេថាអូនៅពេលដែលបង្កើតចលនាអីអញ្ចឹងរបស់លោកសំរងស៊ីនឹងគេនឹងចាប់ឲ្យអស់មនុស្សនៅក្នុងនៅសាលចុងក្រោយនឹងបាទឥឡូវនៅស្រុកក្រៅវាអស់ហើយចាប់ហើយមានតែនៅស្រុកក្រៅឯងព្រោះឯងគាត់ដេញអស់ហើយមនុស្សដែលនៅស្រុកក្រៅគឺនៅលែងនៅស្រុកក្នុងស្រុកនៅលែងបានទេមកក្រៅហើយខ្ញុំនឹងបញ្យលខ្លីឲ្យខ្ញុំជឿពេលវេលាចិត្តអស់ដែរខ្លីតែមួយម៉ាត់ទេពីរឿងការបង្កើតរដ្ឋាភិបាលនៅក្រៅប្រទេសនេះលោកសារដាខ្ញុំឮបងប្អូនយើងអ្នកជំនាញអីគាត់បានបកស្រាយច្រើនហើយពីរឿងស្របច្បាប់និងរឿងខុសច្បាប់អីអញ្ចឹងចំពោះខ្ញុំនោះនៅក្នុងប្រទេសប្រជាធិបតេយ្យការបង្កើតរដ្ឋាភិបាលអីក៏ដោយការបង្កើតចលនាអីក៏ដោយដើម្បីតស៊ូមតិតាមផ្លូវសន្តិវិធីក្នុងការស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញដើម្បីប្រយោជន៍ប្រជាពលរដ្ឋ17លានអ្នកដែលចង់បានប្រជាធិបតេយ្យនិងសិទ្ធិមនុស្សមិនខុសច្បាប់ទេអស់លោកធ្វើនឹងគឺស្របច្បាប់គំតែបង្កើតអំពើហិង្សាដូចថាមានប្រដាប់អាវុធមានអីឬក៏ដូចថានិយាយទៅស្អីក៏ដោយឲ្យតែសន្តិវិធីអស់លោកធ្វើត្រឹមត្រូវតាមច្បាប់គ្មាននរណារត់ធ្វើទុកបុកម្នេញបើសិនជាខុសច្បាប់អស់លោកគ្រាន់តែចាំប៉ុណ្ណេះបានហើយនៅសហរដ្ឋអាមេរិកនៅប្រទេសបារាំងឬក៏នៅប្រទេសនោះគេបិទអង្គការស្ថាប័ននឹងអស់ហើយអញ្ចឹងបើសិនជាអស់លោកគិតថាខុសច្បាប់វាខុសច្បាប់តែនៅស្រុកខ្មែរទេប៉ុន្តែនៅប្រទេសដទៃគេមើលឃើញថាវាជាចលនាទូទៅដើម្បីតស៊ូមតិដើម្បីឲ្យប្រជាពលរដ្ឋអាចនឹងបញ្ចេញសម្លេងខ្លួនឯងបានមានតំណាងស្របច្បាប់របស់ខ្លួននៅសភានៅអីវាជារឿងស្របច្បាប់ដូច្នេះបើអស់លោកចង់ផ្ញើសារយ៉ាងម៉េចក៏ជាគ្រាន់តែជាសារអស់លោកដើម្បីឲ្យតឡាការអស់លោកមានហេតុផលចាប់ពួកគេដាក់គុកទៀតណាហើយបើអស់លោកចាប់ពួកគេដាក់គុកកុំបន្ទោសលោកសំរងស៊ីកុំបន្ទោសអ្នកស្រីមូសុខួរ
បន្ទោសខ្លួនឯងព្រោះខ្លួនឯងអ្នកចាប់តាឥឡូវយើងមានកធាងមួយអញ្ចឹងហើយយើងមានឈ្នាងមួយដើម្បីដួសយកមកដាក់បើយើងកុំដួសទៅប្រឡែងឲ្យត្រីនឹងគ្នាទៅមានជីវិតជីវ៉ាទៅគ្នារស់នៅក្នុងបឹងហ្នឹងយូរយូរធំធាត់ទៅយើងអាចនឹងបានត្រីផ្ទក់ត្រីឆ្ដោអីទទួលទានដែរបើឥឡូវក៏ចុះឲ្យក៏ភ្លៀងហ្នឹងលើកដាក់អស់ហើយណាតិចតើអាត្រីអស់ហ្នឹងវាអត់បានធំទេយើងនៅតែទទួលទានត្រីក៏ចុះនឹងត្រីចង្វាហ្នឹងតែរហូតទៅវាអត់មានត្រីឆ្ដោត្រីផ្ទក់ទេព្រោះយើងដួសដាក់នៅក្នុងកត្រងនឹងអស់ហើយប្រឡែងខ្លះទៅអីសូខេប្រឡែងពីឥឡូវទៅយើងចាំទទួលផលបន្តិចទៀតទៅបើស្រុកយើងមានសន្តិភាពមានប្រជាធិបតេយ្យបានផលទៅអស់លោកតាក្រុមគ្រួសារអស់លោកនេះក៏រកទទួលទានបានចំណេញកាក់កបណាព្រោះអីអស់លោកគ្រប់គ្រងស្ទើរពេញប្រទេសហើយណាតែមានសេដ្ឋកិច្ចអីរីចម្រើននៅស្រុកខ្មែរណាណាបានផលកម្មករកសិករបានយ៉ាងច្រើនច្រូតពោតអីគេហ្នឹងអស់លោកណោះទៅបើកកសិដ្ឋានមានម៉ាស៊ីនរោងចក្រមានសហគ្រាសមានស្អីហ្នឹងអស់លោកកាប់លុយយកទាំងអស់ហ្នឹងយកទៅវាមិនស្អីទេតែសំខាន់ឲ្យកសិករយើងអត់បានធ្វើការទៅបេះស្នូលពោតឬក៏រើសគួរស្រូវអង្គេឲ្យមានសេរីភាពអញ្ចឹងចិញ្ចឹមជីវិតគាត់ទៅបានតិចតួចតាមសមាជីវោទៅគាត់មិនទៅប្រាថ្នាធ្វើសេដ្ឋីអីណាទេតែធ្វើឲ្យស្មើគ្នាអញ្ចឹងទៅពេលនោះអស់លោកនឹងលែងខ្វល់នឹងរឿងចាប់ដាក់គុកហើយពេលនោះអស់លោកក៏មិនទៅរវល់អីលោកសំរងស៊ីបង្កើតចលនាអីទៀតដែរព្រោះមនុស្សពេលដែលចលនាអស់នឹងចូលមកក្នុងស្រុកធ្វើការជាមួយគ្នាទៅវាទៅហើយណាស់តែយើងភ័យអញ្ចឹងឯណាខ្ញុំសុំស្លេះប៉ុណ្ណាហើយសុំទោសដែលខ្ញុំថាគួរឲ្យលោកផងផានាបាននិយាយច្រើនតែខ្ញុំថាឲ្យតែបានក្បាលមីក្រូនឹងគឺថាពិបាកទប់នេះដែរខ្ញុំសុំអធិស្ឋានបងប្អូនប៉ុន្តែនិយាយនេះគឺគ្រាន់តែថាចង់ផ្ដល់សារដើម្បីធ្វើឲ្យយើងបានល្អទាំងអស់គ្នាគ្មានចេតនាទៅបន្ទុចប្រអរដ្ឋាភិបាលឯណាទេប៉ុន្តែពេលខ្លះក៏ជួយប្រាប់ជាកញ្ចក់ដែរព្រោះនៅក្នុងមន្ត្រីរបស់អស់លោកហ្នឹងគឺស្ងាត់ឈឹងតំណងនិយាយទៅធ្វើអីក៏ថាជួយហៃអើណាអាចេយធ្លាក់ទឹកហ្នឹងស្រុកយើងហ្នឹងគឺអូយវេទនាណាស់អស់លោកកុំយកអាធွာអាចេយធ្លាក់ទឹកហ្នឹងអីយកអណណានៅក្បែរខ្លួនដែលហ៊ានតតាំងនឹងយើងបានយើងហ្នឹងវាគេហៅថាសរសើរស្លាប់បង្អាប់រស់ណាបាទអរគុណច្រើនលោកមុនរ៉េតលោកផនផាណាចង់សួរលោកចេះថាលោកដឹងស្រាប់ហើយក្នុងរយៈពេលចុងក្រោយនេះលោកហ៊ុនសែនទោះបីជាអ្នកនឹងនៅក្រៅប្រទេសក៏ដោយរិទ្ធគុណគាត់ក៏ដោយក៏គាត់រកវិធីដើម្បីបំបិតមាត់អ្នកនឹងដែរដូចជាពិសេសប្អូនហៃវ៉ាណានៅជប៉ុនហ្នឹងគឺថាចាប់ប្អូនគ្នាដាក់គុកហើយឲ្យបងបខំឲ្យបងគ្នាចុះចូលអីចឹងទៅឥឡូវនេះករណីលោកសនតារាទៀតទៅចាប់ឪគ្នាដាក់គុកអីចឹងទៅដើម្បីឲ្យគ្នានឹងទៅថាចុះចូលជាមួយគណៈបព្វជិជនកម្ពុជាថែទៅទៀតសម្រាប់រូបលោកផ្ទាល់ឥឡូវនេះមានសេរីភាពមានសវត្ថិភាពហើយមកដល់ទឹកដីសហរដ្ឋអាមេរិកហើយតើបើសិនជាបងអូននៅធ្វើការរិះគន់ទៅលើលោកហ៊ុនសែននិងរដ្ឋាភិបាលកូនប្រុសរបស់គាត់នឹងថាតើបងអូននឹងមានការភ័យខ្លាចពាក់ព័ន្ធទៅនឹងបញ្ហាគ្រួសារនឹងដែរទេថាអាចនឹងលោកហ៊ុនសែននឹងអាចយកគំរូទៅតាមអ្វីដែលគាត់បានធ្វើទៅលើលោកហើយបណ្ណានឹងលោកសនតារានៅពេលនេះបាទបាទអរគុណបងសនុល្អសម្រាប់ខ្ញុំដូចខ្ញុំបានលើកឡើងពីដំបូងអញ្ចឹងហើយខ្ញុំបានត្រៀមខ្លួនត្រៀមចិត្តត្រៀមកាយរួចហើយសម្រាប់តស៊ូមតិហើយបើសិនជាមានរឿងអស់នឹងកើតឡើងខ្ញុំគិតថាបើសិនជាកើតឡើងមកលើគ្រួសារខ្ញុំវាដូចជាអមាស់សម្រាប់របបនឹងខ្លាំងពេកនិយាយរួមទៅក្រុមគ្រួសារខ្ញុំបងប្អូនខ្ញុំគាត់ដូចមិនមានជាមន្ត្រីរាជការឬក៏អីទេគាត់គឺជាកសិករតូចតាចបំផុតហើយបើសិនជាដសារទៅរឿងខ្ញុំទៅចាប់ក្រុមគ្រួសារខ្ញុំទៀតវាដូចជាប្រព័ន្ធនឹងវាមើលទៅវាព្រៃផ្សាយខ្លាំងបំផុតតែម្ដងហ្នឹងហើយហើយទោះបីជាយ៉ាងណាក៏យើងត្រៀមចិត្តដែរថាបើសិនជាមានរឿងនឹងកើតឡើងក៏យើងនៅតែតស៊ូដដែលហើយมันចោះញោមទេប៉ុន្តែមើលទៅវាមិនអាចទេព្រោះអីនិយាយទៅគឺពួកគាត់មិនបានដឹងអីតរទេសោះណាមួយនិយាយតាមត្រង់គឺខ្ញុំបានចេញពីផ្ទះហ្នឹងតាំងពីខ្ញុំនៅតូចម្លេះហើយរឿងខ្ញុំធ្វើអីខ្លះហ្នឹងគឺពួកគាត់មិនបានដឹងទេហ្នឹងហើយអញ្ចឹងពួកគាត់ខ្លះគឺគាត់មិនបានដឹងហើយអ្នកខ្លះហ្នឹងមិនចេះនឹងលេង Facebook ផងនិយាយមែនទែនទៅដឹងថាយកហេតុផលអីទៅចាប់ពួកគាត់ហ្នឹងគឺខ្ញុំមានប៉ុណ្ណឹងបងបាទបងប្អូនផនផាណាឥឡូវនេះបងប្អូននៅក្នុងទឹកដីសហរដ្ឋអាមេរិកគឺនៅក្នុងរដ្ឋ North Carolina ដែលខ្ញុំបានដឹងហើយតើឆាកជីវិតថ្មីនៅលើទឹកដីថ្មីព្រះអាទិត្យចាស់តដែល
ថាតើសម្រាប់បងអូនវិញមានកម្រងធ្វើអីមុនគេនៅក្នុងទឹកដីអាមេរិកនេះពាក់ព័ន្ធទៅនឹងបញ្ហាជីវភាពការរស់នៅការប្រកបការងារក្តីទៅមុខទៀតសម្រាប់ជីវភាពរស់នៅដើម្បីគ្រួសារហ្នឹងហ្នឹងអ្នកនៅសហរដ្ឋអាមេរិកហ្នឹងគឺ 100% គឺត្រូវតែធ្វើការឬក៏រកចំណូលអីដើម្បីទ្រទ្រង់សេដ្ឋកិច្ចគ្រួសារមិនអាចតាមលុយរត់គេឲ្យទេព្រោះខ្ញុំក៏មិនទាន់ដឹងប្រព័ន្ធការផ្ដល់ជំនួយគេហ្នឹងបែបណាប៉ុន្តែសម្រាប់ខ្ញុំក៏ខ្ញុំត្រៀមសម្រាប់ប្រហែលជាមួយសប្ដាហ៍ឬក៏មួយខែទៀតខ្ញុំនឹងរកការងារធ្វើសម្រាប់រកចំណូលដើម្បីទ្រទ្រង់សេដ្ឋកិច្ចគ្រួសារហើយសម្រាប់កិច្ចការនយោបាយគឺយើងបានត្រៀមដូចដឹងស្រាប់ហើយយើងនៅក្រៅប្រទេសមានតែតាមបណ្ដាញសង្គមនិង social media ហ្នឹងទេដែលយើងតស៊ូមតិតាមប្រព័ន្ធហ្នឹងគឺយើងបានចងក្រងគ្នាម្សិលមិញគឺខ្ញុំបានប្រជុំជាមួយនឹងក្រុមការងារអាចនៅសប្ដាហ៍ក្រោយនឹងថ្ងៃទីនឹងសប្ដាហ៍ក្រោយយើងនឹងមានការបើកជាផ្លូវការសម្រាប់បណ្ដាញយុវជនសកលនឹងមានកម្មវិធី Talk Show ប្រចាំថ្ងៃអាចធ្វើមួយសប្ដាហ៍យ៉ាងហោចបាន3ដងហើយយើងនឹងលើកទឹកចិត្តឲ្យយុវជនឲ្យបានចូលរួមក្នុងកម្មវិធី Talk Show ហ្នឹងឲ្យបានច្រើនហើយយើងក៏មានឱកាសក្នុងការរៀនសូត្រពីគ្នាទៅវិញទៅមកហើយដូចដឹងស្រាប់ហើយយុវជនបណ្ដាញកម្ពុជាសកលបានចូលរួមសិក្សាជាមួយនឹងបណ្ឌិតសភាកែមឡៃហើយក៏មានកម្មវិធី Workshop ឲ្យច្រើនដោយបងវងណារ៉េតក៏ធ្លាប់ធ្វើជាអ្នកសម្របសម្រួលដែរគឺយើងធ្វើម៉េចថាយើងជាយុវជនយើងត្រូវត្រៀមខ្លួនបែបណាដើម្បីចូលរួមប្រឡូកក្នុងវិស័យនយោបាយហ្នឹងលក្ខណៈឲ្យមានក្រមសីលធម៌និងវិជ្ជាជីវៈហើយមួយវិញទៀតខ្ញុំបច្ចុប្បន្នតាំងពីខ្ញុំនៅក្នុងគុករហូតដល់បច្ចុប្បន្នខ្ញុំកំពុងតែចងក្រងឯកសារមួយចំនួនពាក់ព័ន្ធទៅនឹងរបបនៃកុម្មុយនីសនៅលើទឹកដីកម្ពុជាហើយខ្ញុំធ្វើបានពាក់កដាលហើយគឺមានដំណើរដើមតងនៃការគ្រប់គ្រងតាំងពីការបង្កើតរហូតដល់គ្រប់គ្រងអំណាចយើងឃើញថាគណៈបកប្រជាជនហ្នឹងគឺកើតចេញពីណាមកយើងដឹងហើយតាំងពីឆ្នាំ1930រហូតមកវាមានបំរែបំរួលអីយ៉ាងម៉េចខ្លះរហូតយើងឃើញថាសំបីតពលពតសំបីតហ៊ុនសែនហ្នឹងគឺក្នុងជួរគណៈបកតមួយឯងហើយយើងបានរកឃើញថាការដែលហ៊ុនសែនដែលតាំងខ្លួនជាអ្នករំដោះហ្នឹងតាមពិតបើគិតតែមែនតើនោះក៏និយាយបញ្ហាផ្ទៃក្នុងរបស់បកតមួយដណ្ដើមអំណាចគ្នាតែប៉ុណ្ណោះគណៈមួយងាកទៅចិនមួយទៀតមានរុស្ស៊ីមានអីការបែកបាក់របស់កុម្មុយនីសទេអញ្ចឹងហើយកន្លែងហ្នឹងគឺខ្ញុំយកមុំមួយដើម្បីចងក្រងហើយនឹងធ្វើជាវីដេអូជាវីដេអូមកព័ត៌មានមកដូចថាបាទដំណាក់កាលដំណាក់កាលឲ្យបងប្អូននិយាយនិយាយត្រួតយល់បាទហ្នឹងជាអេពីសូតណាជាអេពីសូតជាហ្នឹងហ្នឹងហ្នឹងជាពាក់ហ្នឹងហើយបាទបងប្អូនផនផាណាជាចុងក្រោយសម្រាប់បងប្អូនវិញឥឡូវនេះតើដូចថាបងប្អូនមានពាក្យពេចន៍ផ្ដាំផ្ញើយ៉ាងម៉េចខ្លះទៅដល់ទស្សនិកជនហើយអ្នកដែលតែងប្រួយបារម្ភពីសុខភាពរបស់បងប្អូនឥឡូវនេះបងប្អូនបានមានសុខភាពហើយនៅលើទឹកដីនេះហើយតើពាក្យពេចន៍អីខ្លះដែលបងប្អូនចង់ផ្ដាំផ្ញើបាទសូមជួយបាទអញ្ចឹងខ្ញុំសូមថ្លែងអំណរគុណដល់ពុកម៉ែបងប្អូនអ្នកស្រឡាញ់អ្នកប្រជាធិបតេយ្យទាំងអស់អ្នកគ្រប់គ្រងទាំងអស់ដែលបារម្ភពីសុខភាពរបស់ខ្ញុំហើយការបារម្ភការដែលលើកទឹកចិត្តហ្នឹងគឺសំខាន់មែនទែនសម្រាប់ឲ្យពួកយើងដែលជាអ្នកប្រយុទ្ធជួមុខហ្នឹងមានកម្លាំងចិត្តក្នុងការប្រយុទ្ធបន្តបើសិនជាយើងកំពុងតែប្រយុទ្ធដកដាវប្រយុទ្ធកាប់ចាក់អីយើងគណនាទីហោណាចាប់បើជាមកបន្តអាប់អីដែលខ្លួនឯងតាំងខ្លួនអ្នកជាធិបតីដែរអាហ្នឹងវាធ្វើឲ្យយើងបាក់ទឹកចិត្តដែរប៉ុន្តែសម្រាប់ខ្ញុំខ្ញុំបានតាំងចិត្តឲ្យពួកអីនៅក្នុងការប្រយុទ្ធជាមួយនឹងរបបផ្ដាច់ការគេបានបញ្ជូនមនុស្សឲ្យមានថាខ្លួនដូចថាអ្នកដែលតាំងខ្លួនអ្នកជាធិបតីណាក៏មកបន្លំជាមួយយើងដែរថាពាក់មុខពាក់ស្បែកនឹងអ្នកជាធិបតីណាដល់ពេលយើងពងប្រយុទ្ធហ្នឹងបែរជាទៅលួចខ្សឹបខ្សៀវចោតប្រកាន់អានេះចេះទេធ្វើដើម្បីចេះទេធ្វើដើម្បីចុះទេតាមពិតរឿងអស់ហ្នឹងខ្ញុំតែងតែប្រាប់សូម្បីតែភ័ក្រជាខ្ញុំហ្នឹងក៏តែងតែយកព័ត៌មានពីនេះព័ត៌មានមនុស្សគាត់ថាបងឯងមិនគេចោតចេះយើងចង់ងាប់ចង់រស់មកម្ដងនេះថាអាហ្នឹងគេបកកើតទេកុំទៅលពលអ្វីដែលយើងធ្វើគឺជារឿងត្រឹមត្រូវយើងយកបញ្ហាជាតិដាក់ជាគោលហើយជាពិសេសគឺផ្លាស់ប្ដូររបបហ៊ុនសែនគោលដៅយើងចង់បានអី
bà dương cô đạo dương trong phát đồ bà bùm sàn dương lại từ từ thư ấy xe nhá vậy để cái đạo màu ở bùm bùm lời dương dương lại từ từ vào cho mùi rưỡng hả nắng vì ớt tâm mục ấy chẳng hỏi ở vậy sẽ khán thà cô đạo bà dương chiến nẹ ná dương thật thư ấy hay dương thật thiếm khuôn dương dương mạch là mẹ tỏ xu rồi bòm nắng chẳng hỏi được bà cho bọn ấy được khi nhóm nghiên phán ca chỉ chẳng vấn đề dương thư tám lạc tập tiếp nâng sẽ mạng tập tiếp để ai thư bán được chẳng phung để chọn cọng ai cái xa mùi chùm luôn vẹp bòm tình nâng rồi bòm đất nòm phụ cùng mình đi đất nòm bọc bàn đất tám đâm nạc ca cái hào thà lạc đồ rồi bòm đi mùi phụ kỳ thư ấy khá chẳng hạn chẳng hạn chẳng bán chọn cọng mà chung nâng đâm bay ấy đâm bay ai bòm ôn phục mai mà hạ chốn cận nghề dùn cơ lõng mắc quật lư để kê nửa dây lư đấy để bắn tay dương xe máy dương thật áp đẹp kê chia và chạy kê thật nửa dương thật đăng thả tá chân nằm đi phụ cùng đi cái nửa lạnh nè mà đó chân nọ đi phụ nâng nửa nè thư ấy khá hay miên ca vì vọt nâng bạp nạ khá hay dứt xa bọc kê thư phư bạp nạ khá cái lực tập bạp nạ khá thì họ đôi dương chân mà đó bạn sở bạn mà đó chăm xì ấy đang hát đấy bạn bạn sở bạn đang quật chiên dụng đoạn tay hay đây bạn sắp chết để chọn cục ấy chẳng tử để xa tay mình đặt ở du bên này chẳng tử và tọa máu chạm xì nó còn cả đất non bỏ chạm xì nó trong năm bảy mươi mà đó bảy buồn đó hay ấy có phan ca co pram mình trao ăn vót từ mà đó đại hôn sản từ ăn vót ấy chẳng tử hay miền ca sắp lại ăn cơm bao đâu chẳng hay phan ca cái lượng tập tập khai mỗi mà đất non là bảy bình chiết bàn tay có miền mấy đất non mua chúng luôn đấy lúc pan rồi bạn được ấy lắm cứ qua ấp bàn phơi tạm chia bỏ du bên này chẳng hay có chất chọn cục sọc chất ấy chẳng tới được chạm xí cái sập chẳng ăn cầm bằng nữa hãy coi dương bạn sao chưa mua chấm luôn khởi nè vừa đẹp bảo dương nè snai hai chiết bao nhiêu vòn dương để to su không chấm vòn bằng ấy đôi lục xăm sợi để cái trao thả chun có bật chiết chân chun ấy nắng bây giờ dương sao chưa dương bạn là sao chưa tại mua phốp đây dương rồi chẳng phốp ta bật lục xăm sợi cứ chỉ nè snai hai chiết bật bọc hay coi chia bao nhiêu vòn bật rúp để miền ca phần bờ sóc trong ca tiêm ti ai gửi hay nó không cách công viên thì không sơn nét lúc xong giờ đấy cứ chia nẹt to và kháng trong ca đình ở giữa công tranh bị cảm chia tiền chẳng lại anh nói đại kế chia diêm bắt hay kế cho cả hạ lúc xong giờ đấy nó chỉ chuẩn có bọt tiền hay dựng đấy lúc xong giờ đấy cào thì anh có quát có chia nẹt sơ xe cô vô bay ở sùng cung điện dung chia thập nứt sùng cung điện dung tiết lúc xong giờ đấy nhưng sau khi sắp lại xây nó quật lâm yên tàu cung mà ní lúc xong rồi có tính chất quật tàu đôi thà chặt làm xàm kì kia cho mùi nâng phụ và chia thập tay đôi chìa sơn ngọc thanh đôi chìa ấy đó có trao lúc xong rồi đã chìa chung bọc chìa tạm thập lạp tạm ấy tạm tất sợ tài chiến bê đồn nạp chìa thập tay sợ chìa bánh nhiều vốn đây là bằng xoal cái hào thà đằng hàm chìa thập tay tăng phí chìa nằm một bọn bộ này xài một phân rồi hốt vào đó bài chìa bọn nâng này cứ nông niệm dương chỉ dụng chốn cứ dụng thảo tài sao chiếu hay do một hàng vừa mắc ở mà hạ chốn còn nghe vô lắm nè tạm bài ở phải chạy xe từng nơi vậy chẳng tăng chẳng hay vậy đại dương cũng vừa hưởng anh này bạn ông quân chào ông phan bản à lúc muốn là đấy sớm nói trong khai rồi bảo nhóm mình liền liệt nhé sớm lại lấy ta lúc miền ca bỏ sài bài na đại tử đối với bọn ta năng vị thiên ca trong khói ra bao lục hồn sản đối tha khăn cố thập vai ở tê khăn nẹ ri cún từ chập mai ở bon phong kê đã cục chấn hơi chia nội dụ bài bài chậm nạp khăm ăn chấn thật ta lúc miền ca chơi to bực cô miền ca prata cam ta năng vị thiên ca bài na đại tử lúc muốn là ở con lục sản đã xong xong nhưng mình miền tây cục quan nằm bay như vậy bán khay vậy lên tây mà khi nhầm đừng chơi dùng khay bông bồn này sau khi mai đừng có giúp chơi người ta hay hay khay top tên đừng sầm nua đỏ lo ní chỉ tu tới nó không phát cũng nết nẹt đằng non bài bắt đại ca cứ ăn ăn chào mà hay cho ta nó không cá thử tục bông này nè đại tây tây khi mình chào luôn như làm tây hôn san tha chỉ nẹt đằng non đại ca thế có bàn tay tùng vớ vì thưa ao chỗ bình trang làm pi chở rất là bao nẹt đằng non được chứ nè bờ sân chi dương chi hơi phật pi cá kỳ chào tha chỉ nẹt đằng non đại ca cùng thưa ông vớ tùng vớ đại ca tập năng tử được chứ nè lúc mình tây ban ở bộ vật sa li rư cả lúc chân pi mình chi nẹt đằng non đại ca anh chẳng nghe nè được chứ nè tùng vớ để không cá thử tục bông
ុនីងក្រុមគ្រួសារឬអ្នកដតេងនេះគឺជាទ្រឹស្ដីនៃពួកកុម្មុនីងនឹងគេធ្វើតាំងមកយុមកឲ្យតាមកដល់ឥឡូវនេះនៅដល់ចិនកុម្មុនីងហ្នឹងសម្បីប្រជាជនចិនដែលងើបតវ៉ានឹងរដ្ឋាភិបាលចិនអីមកដល់ស្រុកអាមេរិកមកដល់អីហ្នឹងក៏តាមរស់រឿងគេមកដល់នេះដែរណាយើងខ្មែរយើងក៏អញ្ចឹងដែរអញ្ចឹងហើយបានជាអាមេរិកកាលពីឆ្នាំ2023សភាគេក៏បានមូលមាត់គ្នាចាប់ផ្ដើមធ្វើច្បាប់មួយស្ដីអំពីការទប់ស្កាត់ការគំរាមកំហែងឆ្លងដែនដូច្នេះក្នុងន័យថាច្បាប់នេះបើចេញជាធរមានខ្ញុំសង្ឃឹមថានឹងចេញជាធរមានឆាប់ឆាប់ហើយបើចេញមកគឺរដ្ឋាភិបាលដែលហ៊ានគំរាមកំហែងដោយតាមយាយីបងប្អូនក្រុមគ្រួសារគេដល់ប្រទេសអីអញ្ចឹងដោយសារបងប្អូនគេនៅស្រុកក្រៅហ្នឹងគឺនឹងរងទណ្ឌកម្មតែនិយាយយើងទណ្ឌកម្មថាម្ដាលត្រូវក្បាលមន្ត្រីស្រុកខ្មែរមកពីណាដាក់ទណ្ឌកម្មឬទៅដាក់ទណ្ឌកម្មជាការពិតហើយតែទណ្ឌកម្មហ្នឹងវាអត់ត្រូវមន្ត្រីស្រុកខ្មែរទេប៉ុន្តែអស់លោកមកស្រុកក្រៅក៏មកអត់បានណាដូចអញ្ចឹងនៅពេលអាកិច្ចការបរទេសមួយចំនួនយើងអាចធ្វើការជាមួយគេបានយើងធ្វើឲ្យប្រទេសយើងរីងរៃទៅប្រជាពលរដ្ឋកាន់តែមានការខឹងសម្បាអាប្រជាប្រិយរបស់ខ្លួនកាន់តែធ្លាក់ទេដូច្នេះទីបញ្ចប់គឺនឹងវារលាយឯងទេហើយអស់លោកចង់ឲ្យរលាយមែនចង់ឲ្យប្រទេសហ្នឹងវារីចម្រើនមិនអញ្ចឹងទេដូច្នេះអញ្ចឹងផ្លាស់ប្ដូរទម្លាប់ហ្នឹងទៅព្រោះច្បាប់គេកំពុងតែរឹតបន្តឹងហើយលោកអាចធ្វើបានដោយតែអ្វីដែលលោកធ្លាប់ធ្វើហ្នឹងប៉ុន្តែទង្វើដដែលហ្នឹងហើយទូរំពឹងថាបានលទ្ធផលផ្សេងហ្នឹងគឺវាអត់បានទេលទ្ធផលផ្សេងគឺតោះតែយើងធ្វើផ្សេងហើយផ្លាស់ប្ដូរមកការកែប្រទេសឲ្យមានសិទ្ធិមនុស្សនិងប្រជាធិបតេយ្យធម្មតាវិញទៅគឺអស់លោកនឹងឡើងជាក្បាលជាចុងក្រោយខ្ញុំមានសារមួយសម្រាប់បងអូនផាណាហើយនិងយុវជនដតីទៀតខ្ញុំសូមសរសើរក្រុមយុវជនបងអូនដែលជាសសរទ្រូងដែលជាសសរស្ដំហើយឃើញការតស៊ូមតិអីហ្នឹងការនិយាយស្ដីអីហ្នឹងបានល្អច្រើនហើយខ្ញុំចង់ផ្ដាំសារដល់បងប្អូនទាំងអស់គ្នាថាការតស៊ូមតិយើងគឺត្រូវធ្វើក្នុងសេចក្តីថ្លៃថ្នូរបងប្អូនកុំឆ្កែខំខំឆ្កែព្រោះខ្ញុំមិនចោទអ្នកណាជាឆ្កែទេខ្ញុំពូពាកហ្នឹងអសរោះខ្លាំងណាស់គាត់តែចង់និយាយអញ្ចឹងថាបើគេទៅទៀបខ្លាំងជ្រៅដល់ភក់ជ្រាំកុំអោនទៅខំដល់ភក់ជ្រាំហ្នឹងព្រោះយើងនឹងប្រឡាក់ប្រឡូសគេណាយើងត្រូវធ្វើខ្លួនយើងឲ្យស្អាតស្អំហើយថ្លៃថ្នូរមានសុជីវធម៌មានសីលធម៌មានគុណធម៌ទៅអ្នកដែលធ្វើអំពើលិមុខអីផ្សេងផ្សេងហ្នឹងពួកគាត់នឹងនៅវល់វក់នឹងភក់ជ្រាំហ្នឹងហើយយើងមិនបាននៅជាមួយពួកគាត់ទេប៉ុន្តែបើយើងចាប់ផ្ដើមមូលជើងខោលាត់ជើងខោមូលដៃអាវចុះប្រឡូសក្នុងភក់គឺយើងនឹងជាប់ក្នុងភក់ហ្នឹងមួយជីវិតយើងគេដែរហើយដូច្នេះធ្វើឲ្យខ្លួនយើងចាប់ផ្ដើមខ្ពស់ជាងគេកុំឲ្យធ្វើឲ្យខ្លួនយើងអន់ថោកដូចគេដែរអញ្ចឹងបើសិនជាមានការជេរស្ដីឬក៏អំពើហិង្សាប្រើពាក្យអសរោះអីផ្សេងផ្សេងនៅក្នុងសារនយោបាយរបស់អ្នកកាន់អំណាចអីគឺក្រុមយុវជនជាសសរទ្រូងត្រូវបង្ហាញអំពីភាពថ្លៃថ្នូរភាសាពីរោះភាសាថ្លៃថ្នូរសុជីវធម៌មានតែវិធីនោះឯងដែលបងប្អូនអាចដោះស្រាយនិងធ្វើឲ្យជនប្រាច់ការហ្នឹងគឺឆាប់លលាយដោយសារអីនៅពេលដែលសេចក្តីថ្លៃថ្នូរគឺវាឈ្នះនឹងទង្វើអាក្រក់និងភាពថោកទាបហ្នឹងវានឹងឃើញដាច់គ្នាមេដីតែបើយើងចាប់ផ្ដើមធ្វើឲ្យយើងថោកដែរគឺអាថោកនោះវានៅម្ដុំគ្នាអញ្ចឹងអញ្ចឹងទៅវាអត់មាននរណាគ្រាន់បើជាងនរណាទេមនុស្សដែលធ្វើថោកហ្នឹងក៏គេមិនល្អៀសខ្លួនដែរព្រោះវានៅក្នុងចង្កោមហ្នឹងដែរអញ្ចឹងសូមអស់លោកបងប្អូនទាំងអស់គ្នាប្រកាន់វិជ្ជាជីវៈហ្នឹងឲ្យបានមុតមមហើយខ្ញុំដោយស្មោះត្រង់ខ្ញុំជាមនុស្សមិនកាន់បកមិនមានបកនយោបាយណាទេតែខ្ញុំស្រឡាញ់យុវជនខ្ញុំស្រឡាញ់ការអប់រំការបដិបដាលយុវជនពេលណាក៏បានដែរយុវជនណាក៏ដែរអស់លោកចោតយុវជនណាជាបដិវត្តស្អីខ្ញុំអត់ខ្វល់ព្រោះខ្ញុំជួយយុវជននៅក្នុងនាមថាជាសសរទ្រូងដើម្បីស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញឲ្យប្រទេសខ្មែរមានសិទ្ធិសម្រេចជោគវាសនារបស់ខ្លួនដោយជ្រើសរើសគណៈបកនយោបាយដែលខ្លួនពេញចិត្តឲ្យមានការនីតិរដ្ឋធម្មត្រូវមានច្បាប់មានសេដ្ឋកិច្ចអីរីចម្រើនប្រជាពលរដ្ឋហ្នឹងគឺថារស់នៅបានសុខសាន្តទាំងអស់គ្នាអាហ្នឹងគឺខ្ញុំមិនដែលរាថយនៅក្នុងការជួយទេចង់បងប្អូនថាខ្ញុំជានរណាក៏ថាចុះពួកខ្ញុំពេញចិត្តនៅក្នុងការជួយបងប្អូនគ្រប់ពេលនៅក្នុងនៃឲ្យបដិបដាលយុវជនឲ្យក្លាហានធ្វើការងារទៅខ្ញុំចាស់ហើយខ្ញុំមានការងារផ្សេងទៀតប៉ុន្តែពេលតនេលំមដែលអាចជួយបានគឺយើងជួយទៅសហគមន៍យើងវិញដើម្បីឲ្យជាតិយើងវារីកចម្រើនទាំងអស់គ្នាប៉ុណ្ណឹងបាទអរគុណច្រើនលោកសារដាដែលតែបងសូមសូមចំក្រោយបន្តិចទៀតបងបាទសូមជួយបាទខ្ញុំសូមផ្ញើសារនេះផ្ដាំទៅលោកហ៊ុនសែនជាក់ស្ដែងទៅយើងដឹងថាការស្រឡាញ់កូនរបស់លោកហ៊ុនសែនដែលប្រើអំពើដូចរាល់ថ្ងៃយើងឃើញថាដើម្បីអំណាចបន្តពូជរបស់គាត់គាត់ចាប់គាត់សម្លាប់គាត់ធ្វើទុកបុកម្នេញឲ្យគេប្រាប់ប្រាស់គ្រួសារបែបនេះខ្ញុំគិតថាលោកហ៊ុនសែនកំពុងតែធ្វើអំពើខុសហើយ
ខ្ញុំគិតថាគាត់មិនមែនស្រឡាញ់កូនទេគឺកំពុងតែឲ្យកូននឹងទទួលថ្មបាក់ឯងអញ្ចឹងសួរថាតើលោកហ៊ុនម៉ាណែតអស់ពីលោកហ៊ុនសែនទៅតើគាត់អាចគ្រប់គ្រងអំណាចបានជាអមតៈឯងខ្ញុំជឿថាក្នុងជួរគណៈបព្វជិជនដែលគេមានស្នាដៃច្រើនហើយពួកចាស់ចាស់គេមិនទុកឲ្យលោកហ៊ុនម៉ាណែតនៅគ្រប់គ្រងអំណាចបានអញ្ចឹងទេយើងឃើញថាដឹកនាំជាង1ឆ្នាំហើយយើងឃើញថាមិនមានរីកចម្រើនអីតរទៅសោះហើយការគ្រប់គ្រងរបស់រដ្ឋាភិបាលនៅតែលោកហ៊ុនសែនដដែលហ្នឹងហើយគាត់តែខ្ញុំចង់រំលឹកថាប្រវត្តិសាស្ត្រមានគេកំពុងតែសរសេរហើយក្នុងជំនាន់ដឹកនាំរបស់ត្រកូលហ៊ុននេះហើយពាក់ព័ន្ធទៅនឹងច្បាប់អន្តរជាតិអីជាដើមបើសិនជាលោកហ៊ុនសែននៅតែការពារចង់ឲ្យកូនមកដឹកនាំបន្តបែបនេះហើយនៅប្រព្រឹត្តពើប្រៃផ្សាយបែបនេះទៀតចឹងអស់ពីគាត់ទៅគឺកូនកូនរបស់គាត់ខ្លាយជាជនក្បត់ជាតិក្រោមការដឹកនាំរបស់គាត់ហើយអញ្ចឹងបើសិនជាលោកហ៊ុនសែនគាត់ដឹងខ្លួនណាគាត់កលាច់បន្តិចគាត់ខ្លាយទៅជាវីរៈប្រុសរបស់ជាតិឥឡូវទីហោថាគាត់គ្រាន់តែគាត់យើងដឹងហើយថាលោកហ៊ុនសែនគាត់កើតចេញមកពីណាការដណ្ដើមអំណាចបានដោយរបៀបណាគឺបានពីប្រទេសខាងកើតគេលើកបន្ទប់តែបើសិនជាគាត់មកត្រូវរូវជាមួយខ្មែរផ្សះផ្សាជាមួយខ្មែរកុំយកបរទេសនឹងជាធំជាងខ្មែរណាមកចាប់ដៃជាមួយខ្មែរហើយបើកលំហលទ្ធិជាធិបតេយ្យសិទ្ធិមនុស្សអីឲ្យត្រឹមត្រូវរៀបចំការបោះឆ្នោតឲ្យត្រឹមត្រូវទៅហើយសួរថាអ្នកណាមកធ្វើបាបក្រុមគ្រួសារគាត់ហើយពេលដែលមានការផ្លាស់ប្ដូរទៅអាហ្នឹងធម្មតាអ្នកនយោបាយយើងនិយាយគ្នាបានណាកំហុសអតីតកាលហើយយើងចងក្រងច្បាប់ដើម្បីរក្សាគ្នាទៅធ្វើម៉េចនយោបាយមានការបត់បែនអញ្ចឹងឲ្យលោកហ៊ុនសែននឹងខ្លាយទៅជាវីរៈរបស់ជាតិវិញតែបើគាត់នៅតែរឹងតឹងបែបហ្នឹងខ្ញុំជឿថាគាត់ខ្លាចទៅជាជនក្បត់ជាតិប្រវត្តិសាស្ត្រយើងឃើញប្រវត្តិសាស្ត្របានចាហើយដូចជាអ្នកមេតបមួយនៅខេត្តសៀមរាបដូចជាអីដែលដឹកដែលដែលថានៅក្រោមឥទ្ធិពលរបស់សៀមណាហ្នឹងហើយនៅគេហៅថាសម័យលោកម្ចាស់អីហ្នឹងគឺបានចាហើយអញ្ចឹងសម័យលោកហ៊ុនសែនក៏ដូចគ្នាសួរថាអ្នកប្រាជ្ញមួយចំនួននៅសម័យនេះគេកំពុងតែសរសេរហើយអញ្ចឹងពេលដែលរបបលហ៊ុនសែនអស់ទៅគឺអ្វីៗនឹងលាតត្បាងហើយកូនចៅជំនាន់ក្រោយគេនឹងចាជាវត្តសាសថាក្រោមការដឹកនាំរបស់តកូលហ៊ុនហ្នឹងវាចឹងមិនខ្លះចឹងហើយមុំដឹងខ្លួនបើសិនជាលោកសែនចង់កែប្រែខ្លួនគឺបានសំខាន់សាមគ្គីជាមួយនឹងខ្មែរទាំងអស់គ្នាបើកផលលទ្ធិជាធិបតេយ្យគ្រប់សិទ្ធិមនុស្សខ្ញុំឯងអាចទៅស្រុកបានលោកធានសំរងស៊ីអ្នកមីងមួយសកលបងមុងណារ៉េតបងតាំងសាដាអីមានស្នាក់ការវិសុខអីនៅសុខខ្មែរពេញទឹកពេញដីយើងទៅយើងចាប់ដៃគ្នាកសាងជាតិទាំងអស់គ្នាបាទនឹងខ្ញុំមានចុងក្រោយទៅបាទសូមអរគុណច្រើនបងអូនផនផាណានិងលោកមួងណារ៉េតបាទដែលបានចំណាយពេលដ៏មានតម្លៃរបស់លោកទាំងពីររូបក្នុងការចូលរួមជាមួយនឹងសារព័ត៌មាន The Cambodia Daily នៅក្នុងរាត្រីនេះបាទសូមអរគុណច្រើនអ្នកទាំងពីរបាទសូមជម្រាបលាហើយសង្ឃឹមថាជួបអ្នកទាំងពីរនៅពេលក្រោយទៀតបាទសូមអរគុណសូមជម្រាបលាបាទបងបាទខ្ញុំសូមអរគុណបាទលោកអ្នកនាងដែលបានខិតខំតាមដានចំណាយពេលជាមួយនឹងសារព័ត៌មាន The Cambodia Daily តាមបណ្ដាញសង្គម Facebook ហើយយើងនឹងវិលមកជួបលោកអ្នកនាងនៅថ្ងៃស្អែកទៀត